ในห้างกาแฟមួយកន្លែងជាការណាត់ជួបរវាងអារ្យានិងឈុនអេសំតើនាងដែលមកជិនដោយសារតាមផ្លូវស្ទះពេកឈុនប៉ាត់ជាយឺតយ៉ាវខ្លាំងណាស់រស់ស៊ីរបៀបមិញឲ្យភ្ញៀវចាំបែបនេះអែមិញនេះនាងហៅឈ្មោះខ្ញុំនាងស្គាល់ឈ្មោះខ្ញុំបានយ៉ាងម៉េចទេបើខ្ញុំមិនទាន់បានប្រាប់ឈ្មោះនាងផងនោះគឺខ្ញុំស្គាល់នាងតាម IG នឹងណានាងមកស្គាល់នាងឈុនអេនោះតែស្អាតហើយលេខ 1% ដល់លេខធ្លោក្នុងសង្គម IG នោះខ្ញុំក៏ជាអ្នកគ្រប់គ្រងនាងដែរណាតាមពិននាងជា follower របស់ខ្ញុំហ៎អញ្ចឹងខ្ញុំមិនប្រកាន់ទេណាស់ហើយចាស់យើងមកនិយាយរឿងរបស់យើងវិញទៅខ្ញុំពេញចិត្តនឹងឈុតដែលនាងបង្ហាញមកនៅក្នុងកម្មវិធីទូរទស្សន៍នោះខ្ញុំចង់កំងទិញវាទាំង4ឈុននាងគិតយ៉ាងម៉េចដែរចាខ្ញុំអរគុណណាស់ដែលនាងពេញចិត្តលើសម្លៀកបំពាក់របស់ខ្ញុំតែសំទោសផងណាឈុតនឹងនៅសារតែពេលទេចំណែកពេលទៀតក៏យកបាត់ហើយស្អីគេខ្ញុំបានខកប្រាប់ហើយតែថាខ្ញុំចាប់អារម្មណ៍នឹងម៉ូដហ្នឹងមិនក៏យកលក់ឲ្យគេអញ្ចឹងបោកប្រាស់ទំនុកចិត្តខ្ញុំហើយគឺដោយសារនាងមិនបានបញ្ជាក់ថាយកមួយណានាងថានាងចាប់អារម្មណ៍តែមិនដឹងថាមួយណាគឺខ្ញុំចង់បានទាំងអស់ហ្នឹងហើយយ៉ាងម៉េចខ្លាចថាខ្ញុំមិនមានលុយឲ្យមែនទេមិនចឹងទេនាងគឺដែលខ្ញុំថាអញ្ចឹងខ្ញុំមិនដឹងថានាងចង់បានមួយណាទើបខ្ញុំសម្រេចលក់ពីម៉ូទៀតឲ្យគេបាត់ចឹងខ្ញុំធ្វើថ្មីឲ្យទៀតនាងប្រញាប់ដែរទេមិនបាច់ទេខ្ញុំមិនចង់ស្លៀកឈុតដូចអ្នកដទៃទេបើគេយកហើយខ្ញុំសម្រេចចិត្តថាមិនយកការណាត់ជួបលើកនេះចាត់ទុកថាជាអាសាបង់ខាងខ្ញុំអាចធ្វើម៉ូដថ្មីឲ្យបានណានាងចង់បានបែបណានាងរេម៉ូដបានខ្ញុំក៏មានជាសភៅម៉ូដអរដែរណាអត់ទេខ្ញុំដូរចិត្តហើយមិនយកទេអញ្ចឹងក៏បានដើម្បីកុំឲ្យនាងអន់ចិត្តនោះខ្ញុំជួយទិញនាង2ឈុតចាស់យកឈុតដែលសាពីនោះមកខ្ញុំចេះតែទិញទេមិនដឹងជាស្លៀកការឬអត់ទេចាអរគុណណាស់ឈុតចេញពីហាងយើងខ្ញុំបើស្លៀកមន្ត្រីនាងអាចប្រាប់ខាងខ្ញុំបានខាងខ្ញុំនៅសេរីជនចឹងនាងអាចទៅលើនៅខាងក្នុងសិនក៏បានមិនបាញ់គ្មានពេលជួយផ្ញើតាមលេខហ្នឹងទៅបានហើយខ្ញុំរវល់គ្មានពេលច្រើននោះទេឈប់ទៅនាងខាងខ្ញុំតម្រូវឲ្យនាងកក់លុយខ្លះណាស្អីគេអីវ៉ាន់មិនទាន់ដល់ដៃផងទាលុយមុនទៅហើយចាំបានអីវ៉ាន់សិនទៅចាំខ្ញុំបាញ់លុយឲ្យគឺយកទៅលុយកក់សិនទេនាងឲ្យទី30%សិនក៏បានអត់ទេតើអីវ៉ាន់ដល់ដៃទៅខ្ញុំឲ្យលុយយ៉ាងម៉េចខ្លាចខ្ញុំបោកមែនទេមានស្គាល់ខ្ញុំអត់ហ្នឹងហើយម្យ៉ាងទៀតខ្ញុំខ្លាចអីវ៉ាន់របស់ខ្ញុំបាត់តាមផ្លូវអីវ៉ាន់ក៏អត់លុយកក់ក៏អត់គិតយ៉ាងម៉េចចាអត់អីទេខាងខ្ញុំទៅនេះលើការដឹកជញ្ជូនឲ្យណាមិនបាត់ទេនាងតែលុយកក់30%ត្រូវតែបង់មុនណាយីនៅតែនិយាយដដែលទៀតមិនដែលស្គាល់លុយទេឬយ៉ាងម៉េចក៏ប្រាប់ហើយថាចាំអីវ៉ាន់ដល់ដៃចាំបាញ់លុយឲ្យមិនចេះខ្មែរទេឬយ៉ាងម៉េចហុយធុញណាមិនចឹងទិញឈុតគេគ្រាន់តែឲ្យកក់លុយមុនក៏មិនបានយ៉ាងម៉េចហ្នឹងបើប្រឹងតែបង់ដដែលសងហើយនៅស្រីពេញតែស្រីពេញហើយអត់ទេមិនអាចឲ្យគេស្គាល់ខ្ញុំបានទេបើនាងដឹងបែកកាយមិញនេះនាងឲ្យខ្ញុំមែនទេអូខេអត់ទេខ្ញុំឲ្យអ្នកផ្សេងទេចឹងខ្ញុំទៅសិនហើយយ៉ាងម៉េចហ្នឹងលឺឲ្យឈ្មោះខ្ញុំច្បាស់ណាស់ភ្នែកក៏តម្រង់មកខ្ញុំទៀតតែចឹងទេឆានុននេះតាពេលនេះលោកចាំមិនទៅហើយសុខទុកយ៉ាងណាដែរ5ឆ្នាំកន្លងទៅនេះលោកមិននឹកដល់ខ្ញុំដែរទេនេះយើងទាំងពីរពិតជាគ្មានឱកាសបានជួបគ្នាទៀតទេឬយ៉ាងម៉េចទៀតហើយឡាននេះកំពុងតែបញ្ញាផងហើយអូយអសាំងបថយមិនក៏មកអសាំងកដាស់ផ្លែបែបនេះត្រូវតែអ្នកណាបានទេសើមែនអីនេះឡានកាត់អីទៅនាងអ្នកនាងមានរឿងអីហ្នឹងឡានកាត់អីមិនទេខ្ញុំអាចជួយនាងបានទេកន្លែងអស់សាំងណាលោកអស់កន្លែងណាមិនអស់មកអស់កន្លែងអត់មានណាលោកសេតនេះត្រូវការខ្ញុំជួយដែរទេអត់អីទេខ្ញុំមិនដែលស្គាល់លោកផងមិនហ៊ានពឹងនោះទេមិនស្គាល់ក៏ស្គាល់ឲ្យតែខ្ញុំឈ្មោះជីវ័តណាហើយជួយនាងឈ្មោះអីដែរចាខ្ញុំឈ្មោះអារិយា
អញ្ចឹងយើងស្គាល់គ្នាចាប់ពីពេលនេះតែម្ដងទៅណាចាំខ្ញុំទៅទីសាំងឲ្យចាំខ្ញុំនៅត្រង់នេះហើយ លោកឈប់សិននេះបើលោកដឹងថាខ្ញុំជាឆាននក៏លោកមិនយកភ្នែកមើលខ្ញុំដែរល្អអន្តែកាលមុនលោកមកងាយជឿថាខ្ញុំមិនខ្លាចលោកធ្លាប់មកងាយខ្ញុំមែនទេចាំមើលខ្ញុំលេងម្ដង អាឡូបញ្ចកាញ់ល្ងាចនេះចង់បបួអញទៅកម្មវិធីមិត្តមួយកន្លែងអញទំនេរដៃទីង ខប់អ្នកណាគេមិនហៅខ្ញុំផាទៅរអី គឺមិត្តក្បែរផ្ទះខ្ញុំគេធ្វើឃុំគេអាចហៅមិត្តណាក៏បានដែរខ្ញុំគ្មានអ្នកណាស្និទ្ធទេមានតែឯងនឹងហើយមកតែជាមួយខ្ញុំគេមិនថាអីទេ ហើយដូចជាអៀនខ្លួនមិនទេគេមិនហៅផងណាមើលក៏មិនសូវសបោលដូចដែរទៅទេ នាងនេះចាប់បានម្ចាស់ខូបគេប្រាប់ហើយតាំងថាឲ្យហៅមិត្តថែមពី3នាក់ទៀតឯនេះខ្លាចអីទេមិនបាច់ចង់ដៃអីទេមកតស៊ីទេល្ងាចនេះជួបគ្នានៅផ្ទះខ្ញុំបានហើយកាំងអើយហើយជីកង់តថ្លាក់មិនមើលឡានទេឬយ៉ាងម៉េចយីនេះបើឡានខ្ញុំយ៉ាងម៉េចយ៉ាងម៉ាទេយីមានលុយសងដែរទេ អេនេះបាក់មកគៀខ្ញុំហើយមកសម្រាប់ខ្ញុំទៀតមែនទេមីនាងមនុស្សស្អីបែបនេះអីយ៉ាអូយធ្លោះចកេះបាត់ទេដឹងនេះអូយ មានរឿងអីនឹងលោកយាយហាឆុនអីនាងបើកបុកលោកយាយមែនទេនាងឈ្គូទេអ្នកណាបុកទេគាត់ជីកង់មិនមើលឡានខ្លួនឯងក៏មកចោតជិញ ខ្ញុំជីខាងស្ដាំហើយគៀនថ្នល់ទេឡាននឹងទេដែលមកគៀខ្ញុំនោះមិនជឿមើលទៅខ្ញុំនៅដល់គៀននេះដែរ មែនហើយកង់គាត់នៅគៀនថ្នល់ហើយតាំងហើយនាងមិនក៏ជីឡានជ្រុលមកគៀគាត់យ៉ាងនេះមិនបានទេណាលោកយាយរបួសជើងហើយនាងត្រូវតែជូនគាត់ទៅមន្ទីរពេទ្យណែបើនាងចិត្តព្រះមែននោះក៏ជូនគាត់ទៅខ្លួនឯងទេហើយខ្ញុំក៏មិនបានខុសខ្ញុំបើកខាងស្ដាំហើយតែគាត់ទេដែលជីមកជ្រុលគៀឡាននោះយ៉ាងណានាងក៏ជាអ្នកធ្វើគាត់របួសហើយនាងថានាងបើកខាងស្ដាំហើយលោកយាយក៏នៅខាងស្ដាំហើយតាំងនាងប្រកែកធ្វើអីតាំងគ្រាន់តែនាំលោកយាយទៅមន្ទីរពេទ្យហើយសុំទោសគាត់ក៏ចប់ទៅហើយសុំទោសអញ្ចឹងហ៎បានខ្ញុំមិនទាសំណងដែលធ្វើឲ្យឡានខ្ញុំរបស់ឆ្នាំចាត់ទុកថាសំឡងទៅហើយបានហើយចាត់ទុកថាចប់ទៅចាស់ខ្ញុំគ្មានពេលមកនិយាយរឿងអត់ប្រយោជន៍ទេ ឈប់សិនបើមិនទទួលខុសត្រូវលើរឿងហ្នឹងខ្ញុំព្រមទេ មិនព្រមហើយយាយចង់យ៉ាងម៉េចក៏ធ្វើចាស់ពុតធួយខ្ញុំកំពុងតែបញ្ញាប់ផងចា ខ្ញុំនឹងប្តឹងចៅស្រីជួយធ្វើសាក់សែយាយផងយាយមិនអាចជឿខ្លួនទេហើយត្រូវក្មេងមើលគេបានទេ ចង់ប្តឹងមែនទេអញ្ចឹងធ្វើឲ្យក៏ធ្វើចាស់ជាផ្លូវនាងកតាឆុនអីឈប់សិនហើយនេះលោកយាយប៉ាត់ជាកាត់ចង់ប្តឹងនាងប៉ាត់មែនទេ ត្រូវហើយនាងធ្វើខុសហើយមិនទទួលខុសត្រូវមិនសមទោសមនុស្សបែបហ្នឹងឯងតើឲ្យប៉លិសបដៅម្ដង តែថាប៉ារបស់នាងជាមន្ត្រីផ្កាយ3ណាលោកយាយយើងគ្មានសង្ឃឹមឈ្នះនាងទេ ថាម៉េចមន្ត្រីផ្កាយ3ហ៎អើយយាយមិនខ្វល់ទេចាញ់ឈ្នះក៏សាក់សិនដែរចៅត្រូវតែជួយយាយ លោកមេបញ្ជាការមានករណីប្តឹងមួយពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍បាទអើបើមានមិនក៏មិនដោះស្រាយទៅមកប្រាប់ខ្ញុំរកអីគឺពាក់ព័ន្ធនឹងលោកមេបញ្ជាការបើមើលតាមស្លាកលេខឡានដែលជនរងគ្រោះបានដាក់មកនោះគឺជាស្លាកលេខឡានរបស់នាងឈុនអេកូនលោកមេបញ្ជាការនឹងហើយថាម៉េចកូនខ្ញុំគ្រោះថ្នាក់ចរាចរណ៍មែនទេហើយតែពេលនេះគេកាត់អីធ្ងន់ធ្ងរដែរទេបាទលោកមេបញ្ជាការគ្មាននរណាកាត់អីធ្ងន់ធ្ងរនោះទេគ្រាន់តែថាលោកជាម្នាក់នោះគាត់របួសជើងស្រាលគាត់បានមកដាក់ពេលបណ្ដឹងថាអ្នកនាងមិនព្រមទទួលកំហុសមិនព្រមសំទោសហើយមិនព្រមចេញឆ្នាំរបួសឲ្យគាត់ទៅព្យាបាលនៅពេទ្យនោះទេអញ្ចឹងហើយទើបគាត់មិនសុខចិត្តក៏មកទីនេះបានហើយឯណាគាត់ហើយគាត់មកជប់ខ្ញុំនៅទីនេះចុះហើយឈុនអីឈុនអីបង្ករឿងឲ្យប៉ាជាក្បាលឲ្យតតែបានរឿងប៉ុណ្ណឹងមិនក៏មិនដោះស្រាយខ្លួនឯងតែរឿងតិចតួចសោះក៏ឲ្យមិនដល់ប៉ោះពេលដែរហើយកូននេះអាឡូឈុនអីមកកន្លែងធ្វើការប៉ាឥឡូវនេះតែរកអីទៅលោកប៉ែនខ្ញុំកំពុងតែរវល់កូនបានធ្វើឲ្យខ្លាំងនៅថ្ងៃនេះមានគេមកប្តឹងពាក់ព័ន្ធនឹងរឿងគ្រោះថ្នាក់ចរាចរណ៍ណាកូនមានដឹងខ្លួនដែរទេជាយាយកចាស់មកទេនេះគាត់តែប្តឹងមកទេពុតថងរឿងតែប៉ុណ្ណឹងសោះខ្ញុំបានដោះស្រាយរួចហើយតែ បើដោះស្រាយរួចស្មានតែគាត់មិនដាក់ពេលបណ្ដឹងមែនទេមិនដឹងទេ
កូនទៅតែមកទីនេះឲ្យឆាប់ណា គាត់ថាលោកប៉ារឿងតែប៉ុណ្ណឹងសោះប៉ាដោះស្រាយទេខ្ញុំទៅរកអីទេរវល់ណាស់ប៉ាខ្ញុំរវល់ខ្លាំងណាស់ តែប៉ាបញ្ជាកូនឲ្យមកទីនេះរឿងបណ្ដឹងត្រូវតែមានដើមបណ្ដឹងនិងកូនបណ្ដឹងហើយត្រូវតទល់ដោះស្រាយជាមួយគ្នាកុំឲ្យរឿងវែងឆ្ងាយដល់តុលាការណាមកឲ្យឆាប់ តែខ្ញុំគ្រាន់តែចង់ឲ្យនាងទទួលខុសត្រូវមកលើខ្ញុំនិងនិយាយពាក្យសំទោសមកកាន់ខ្ញុំតែនាងមិនព្រមទើបខ្ញុំមកដល់ទីនេះឲ្យលោកជួយក ុំមកសន្តាប៉ែអីបាត់ថាចង់បានសំណោះក៏និយាយមកខ្ញុំគ្មានពេលនិយាយជាមួយយាយទីងឈុនអ៊ីគឺជានាងតែដែលចង់មានរឿងវែងឆ្ងាយនោះពេលនោះបើសិនជានាងសុំទៅលោកយាយហើយនាំលោកយាយទៅរំរបួសនៅមន្ទីរពេទ្យគាត់ក៏មិនខាតពេលនឹងរឿងបែបនេះដែររឿងធម្មតានាងធ្វើស្មុគស្មាញនាងកតាំងវាជារឿងអីរបស់នាងដែរតែឯកចេះដឹងម្លេះលោកយាយពឹងឲ្យខ្ញុំធ្វើជាសាក់សៃក្នុងរឿងនេះលោកមេបញ្ជាការត្រូវតែរកខុសត្រូវឲ្យលោកយាយណា ហើយលោកយាយនិយាយមកតើលោកយាយចង់បានយ៉ាងម៉េចខ្លះ ខ្ញុំគ្រាន់តែចង់ឲ្យនាងសំទោសខ្ញុំព្រមទទួលស្គាល់ថាខ្លួនខុសរឿងសំណងនោះមិនសំខាន់ទេពេលនេះ ក្បាច់ក្បោចច្រើនណាស់លោកប៉ាឲ្យលុយទៅគាត់ទេឲ្យចាប់រឿងស្ទាយនេះខ្ញុំដឹងច្បាស់ហើយពពួកមនុស្សធ្វើជាជនរងគ្រោះចង់បានថ្លៃទារសំណង អញ្ចឹងកូនក៏ឆាប់សុំទោសគាត់ទៅឈុនអី លោកប៉ានេះលោកប៉ាមិននៅខាងខ្ញុំទេឬយ៉ាងម៉េចអាចខ្ញុំសុំតមនុស្សអញ្ចឹងមែនទេ ប៉ាឲ្យសុំទោសក៏សុំទោសទៅណាវាធ្ងន់ធ្ងរអីទៅឆាប់ឡើងទៅប៉ាមានរឿងចាំទៀតដែលត្រូវដោះស្រាយមិនមែនមកអង្គុយតែដោះស្រាយរឿងអត់ប្រយោជន៍របស់ឯងទេណា សុំតោះ ឲ្យខ្ញុំសុំទោសជំនួសកូនស្រីខ្ញុំផងនាងនៅក្មេងរឿងឆេវឆាវបន្តិចសង្ឃឹមថាលោកយាយបញ្ចប់ត្រឹមនេះចុះ តាមពិតទៅខ្ញុំក៏មិនចង់វែងឆ្ងាយដែរបើពេលនោះនាងសម្រួលនៅកន្លែងម្ល៉េះពេលនេះលោកក៏មិនបាច់ខាតពេលជាមួយរឿងនេះដែរ ណ៎ហើយចុះចាត់ទុកថាចាប់ត្រឹមនេះចុះអញ្ចឹងខ្ញុំឲ្យសំណងយាយខ្លះយាយថាមកមើលយកប្រមាណដែរថ្លៃមើលរបួសនិងថ្លៃជំងឺចិត្តនោះ តាមពិតទៅនោះខ្ញុំក៏មិនចង់បានទេជំងឺចិត្តអីនោះតែបើលោកឲ្យហើយបើមិនទទួលដូចជាអសទ្ធាពេក យកទៅលោកយាយលោកមេបញ្ជាការឲ្យទៅហើយនោះណាមួយលោកយាយក៏អត់ថ្លៃមន្ទីរពេទ្យដែរ ទៅចាប់នៅខាងក្រៅចុះបន្តិចទៀតខ្ញុំនឹងឲ្យកូនចៅរបស់ខ្ញុំរៀបចំសំសម្បត្តិឲ្យហើយ ចាចឹងខ្ញុំសូមអរគុណដល់លោកមេបញ្ជាការហើយចឹងខ្ញុំទៅរងចាំនៅខាងក្រៅហើយ មកស្អាតដែរតាំងតែខ្ញុំមិនស្លៀកទីងចាំតែមើលតែខ្ញុំនឹងផូរីគុនហាងនេះអរិយាស្អីគេនឹងម្ដងថាឈុតវាស្លៀកមិនកើតទីងផុសចូល IG មួយសិន ឃើញក្នុងរូបដូចជាស្អាតដែរតែពេលតែងមកដល់ផ្ទះពុទ្ធោហើយស្លៀកមិនកើនកណាត់ក៏អន់មិនស្មើកណាត់ជូតជើងផ្ទះខ្ញុំផងណាហើយចាស់ជូតជើងក៏បានបាច់ជាស្ដាយលុយណាស់ចាត់ទុកថាដាក់ទៀនទៅចាស់អារិយា collection ចាំមើលប៉ុណ្ណេះគ្មានអ្នកណាហ៊ានទិញសម្លៀកបំពាក់ពីហាងនាងទៀតទីង កុំចង់ហាក់ជាមួយយើងបើមិនចូលចិត្តអ្នកណាហើយជន់ឲ្យកប់នឹងដេញ នេះជាឈុតរបស់ខ្ញុំតែមិនក៏ឈុតអីផុសសរសេរបែបនេះដូចជាមើលងាយខ្ញុំពេកហើយរបស់ធ្វើមកឲ្យប្រណិនក្តាប់តអលេខ1មិនក៏យកមកសរសេរបន្ទិតតម្លៃរបស់ខ្ញុំមិនបាត់ទេត្រូវតែនិយាយគ្នាពីរឿងនេះអាឡូអ្នកនាងឈុននេះមិនក៏អ្នកនាងធ្វើបែបនេះដែរខ្ញុំ ធ្វើអីតាំងបើស្លៀកមិនកើនខ្ញុំគ្រាន់តែបញ្ចេញអារម្មណ៍ចោលតាំងក្តៅកាហាយហ៎ អ្នកនាងមើលងាយមកកាន់ហាងនឹងឈុតរបស់ខ្ញុំថាសាច់កណាត់អន់មិនបានកណាត់ជត់ជើងអ្នកនាងយកអីមកកាន់ អោបើអញ្ចឹងមែនខ្ញុំស្លៀកមិនកើនខ្ញុំចង់បញ្ចេញអារម្មណ៍ខ្លួនឯងយ៉ាងម៉េចរបស់ទិញឲ្យលុយហើយខ្ញុំចង់ធ្វើយ៉ាងម៉េចក៏បាន អ្នកនាងតែឲ្យលេបពិតមែនតែអ្នកនាងផននិយាយថាឈុតរបស់ខ្ញុំអន់កណាត់អន់ហើយថែមទាំងថេងឈ្មោះហាងខ្ញុំទៀតបើគ្រប់ផ្នែកឃើញគេគិតបែបណាទេខុសឈ្មោះហាងខ្ញុំណាសម្រាប់បំពេញចេញទៅហាងខ្ញុំសិតតែប៉ុណ្ណឹងហើយកណាត់ល្អទៀតមកទាន់សម័យបរទេសគេពេញនិយមមិនក៏មកផុសថាខ្ញុំបែបនេះ អ្នកណាថាល្អក៏ថាទេតែសម្រាប់ខ្ញុំវាមិនល្អទេយ៉ាងម៉េចគិតថាគ្រប់គ្នាគិតថារបស់នាងល្អមែនទេក៏មិនចង់រករឿងខ្ញុំរបស់ទិញឲ្យលុយរួចហើយ បើអ្នកនាងតែយកទេធ្វើរឿងបែបនេះយកមកឲ្យខ្ញុំវិញមកខ្ញុំនឹងបកលឲ្យវិញឈុតហ្នឹងគឺខ្ញុំចំណាយពេលធ្វើយ៉ាងចិត្តចង់យ៉ាងប៉ុណ្ណឹងតែអ្នកនាងទុកត្រឹមជាកណាត់ជត់ចាំងខ្ញុំសុំតែយកវិញ អត់ចង់ខ្ញុំមិនអោយខ្ញុំទិញហើយខ្ញុំចង់យកធ្វើអីក៏បាន បើចឹងអ្នកនាងជួយលុបផលនោះផងទេកុំឲ្យប៉ះពាល់
ជួយមិនបានទិញ account ខ្ញុំចាំធ្វើអីក៏បានហើយចាប្រហែលជាពេលនេះកំពុងតែឆ្លេកឆ្លាស់ឲ្យមើលទៅនោះ នៅថ្ងៃនេះកូនបានទៅធ្វើរឿងអីទៀតហើយប៉ាខលមកប្រាប់ម៉ាក់អស់ហើយណា បើម៉ាក់ដឹងហើយម៉ាក់ស៊ូធ្វើអីតែរឿងក៏ចាប់ហើយតាំង មិនក៏ធ្វើខ្លួនបែបនេះបកករឿងហើយមិនទៅដោះស្រាយឲ្យចប់ទេរឿងតូចសោះក៏នាំបញ្ហាប៉ាដែរនេះ ហើយចុះខ្ញុំបានដោះស្រាយហើយតាំងម៉ាក់ចង់យ៉ាងម៉េចទៀតគ្មានរឿងអីធំដុំផងចេះមកសម្លុតខ្ញុំទៅកាន់ ធ្វើខុសត្រូវតែទទួលខុសនេះលើថាទៅគេមនុស្សចាស់ទៀតនេះសំណាងឲ្យតែគាត់មិនកាត់អីចុះបើគាត់កាត់អីធ្ងន់ធ្ងរឬក៏បាត់បង់ជីវិតគឺឯងមានឈ្មោះសម្រាប់មនុស្សហើយចុះមានអ្នកស្លាប់ហើយនឹងម៉ាក់មកនិយាយដដែលដល់ណាទៀតតែរឿងវាចាប់ហើយតាំងពួកវាគ្រាន់តែចង់បានលុយខ្ញុំមិនព្រមវាក៏តែប្តឹងលោកប៉ាតែ មើលនិយាយជាមួយមនុស្សចាស់ចុះម៉ាក់មិនដឹងថាប្តៅឯងយ៉ាងម៉េចទេហើយធន់ណាស់ល្ងាចនេះខ្ញុំមានកម្មវិធីមិត្តភ័ក្តិមកផ្ទះយប់ច្រើនតាំង อ้าวហើយនឹងឈុតអីវាមានរឿងអីទៀតហើយផោចឹងតែមកស្ដាប់តែថាឈុតមិនស្មើនឹងកណាត់ជូតចឹងវ៉ាវខ្លាំងបោះគេអរិយា collection នេះជា brand name ហាងដែលសម្ផស្សថ្ងៃមុនទេមិនក៏អញ្ចឹងក្រែងឈុតហ្នឹងឆ្នៃដល់អ្នកដែលបានបញ្ចប់ការសិក្សានៅក្រៅប្រទេសតែល្បីតែមិនគួរស្ទើបោកប្រាស់គេសងចូលខមមិនមើលសិននាងឈុនអ៊ីអត់ចោះចរិតនឹងស្ទោះផោដែលហាងគេទៀតហាងគេឡើង brand ណាមគេឡើងល្បីមកនិយាយមើងងាយសម្រាប់បំពាក់របស់គេបាននិយាយពីឈុនអ៊ីទៅតែមានរឿងជាមួយនាងកាលពីព្រឹកមិញថ្មីនេះឯង មិនរឿងអីទេខ្ញុំថាកុំចូលចិត្តពេកមនុស្សបែបនោះមិនល្អទេណាមួយគេមានប៉ះជាផ្កាយ3ទៀនកាលពីព្រឹកមិញនេះនាងបានបើកឡានគេលោកយាយម្នាក់ដល់ថ្នាក់របួសជើងហើយមិនទទួលខុសត្រូវឬតែមិនសមតូទៀនលោកយាយក៏ឲ្យខ្ញុំជូនគាត់ទៅប៉ូលីសដើម្បីប្តឹងនឹងណាំងដល់ថ្នាក់នេះផងហើយចុះចាំមិនទៀន មានយ៉ាងម៉េចតែគឺជួបប៉ារបស់នាងនៅប៉ោះហើយនាងឲ្យមកសុំទោសតែនាងដូចដឹងស្រាប់ទៅហើយគ្មានខ្លាចអ្នកណានោះទេសំបីតែប៉ានាងនិយាយក៏មិនស្ដាប់ផងក៏បញ្ចប់ដោយសារកក្រោះនឹងណាំងបានហើយឈប់និយាយរឿងគេទេមកនិយាយរឿងយើងវិញយ៉ាងមិនហើយការងារមុខរបរការកប់ដែរទេលោកដាច់មួយនឹងណាំងមករយៈនេះគឺដូចជាស្ងាត់ណាំងមិនសូវមានមនុស្សសោះមិនដឹងជាបាត់ទៅណាអស់ទេជួនកដាស់ជួនក៏មិនដាច់របស់លោកដូរតែប៉ុណ្្នឹងហើយមកអង្គុយចឹងទេនៅការរៀននេះជាពិសេសនៅឆាននតែម្ដងបាននិយាយពីឆាននយប់មិញនេះគ្នាយល់សັບឃើញតាំងយល់សັບឃើញថាគេបានកែភេទជាស្រីគឺពិតជាស្អាតណាស់ឯងហើយថាមិនត្រូវគេទៅក្រៅប្រទេសហើយក៏កែភេទក៏ថាបានបើកែដឹងតែស្អាតហើយតម្រង់មកគេបានស្រាប់ផងបងស្រីកាហ្វេមួយមកបងចាំមកផ្លែតណាញ់ដាក់កាហ្វេឲ្យភ្ញៀវបន្តិចសិនចាំមកស៊ីត្រាយទៀនឯនេះចេញពីខប់ហើយតាមមកក្លាប់ទៀតយ៉ាងម៉េចនឹងផឹកទីនោះមិនឆ្អែតមែនទេហ្នឹងត្រូវហើយមិនសប្បាយផងកន្លែងដែលធ្វើឲ្យខ្ញុំសប្បាយបាននោះគឺមានតែក្លឹបនេះហើយណែផឹកស្អីដល់កែងក្លឹបបែបនេះឯងមិនខ្លាចអេដវិនទេគេមិនចូលចិត្តស្រីចូលក្លឹបទេហើយម៉ាក់គេក៏ប្រកាន់ទៀតតែក៏អត់យកទេបើអញកុំមុតមានអ្នកណាដឹងតែយ៉ាងម៉េចគិតថាស្រីចូលក្លឹបសិតតែអាក្រក់អញ្ចឹងចុះអញចូលក្លឹបនេះអញក៏អាក្រក់ដែរខ្ញុំគ្មានបញ្ហាទេព្រោះខ្ញុំមិនត្រូវបានអ្នកណាហាមឃាត់តែនាងវិញតែត្រូវប្រយ័ត្ននោះតិចម៉េចក្មេងដឹងទេថាជាស្រីចៃក្លឹបនោះហើយខ្វល់អីម្លេះវើយមករំឲ្យសប្បាយទេមិនមែនមកគិតនោះទេតោះឡើងរំមកបាត់ទេអាយ៉ាអូនស្រីនេះបងសំរំផងបានទេហ៎គ្រាន់តែរំមានអីមិនបាននោះតោះរំមកហើយមិនក៏មករំជាមួយសង្សារអញបែបនេះចាំបាយក្បាលមែនទេហ៎យ៉ាងម៉េចវ៉ៃរំមិនបានមែនទេសង្សារនាងអញជាអ្នកមករកអញទេវ៉ៃមកអញ្ចឹងតាបានជាប្រុសមិនចង់រំជាមួយនោះហ៊ានមើលងាយអញផងអីប្រហែលជាមិនស្គាល់អញទេមើលទេយប់នេះ
បើមិនបានបដៅហងឯងទេមិនមែនជាខ្និចទេយ៉ាស្មានតែអញខ្លាចមែនទេមើលមកឲ្យដូចត្រីហើមអញ្ចឹងនោះចង់ធ្វើអីអញហ៎ចាំណាហ៊ានឌីលអញថាមុខដូចត្រីហើមផងអីនេះណែអាយ ហើយនៅមិនបានទេរត់សិនហើយ យ៉ាហ៊ានធាក់អញផងមែនទេនាងសំគីទទួលយកតាំងហ៎យើងនឹងវាយនឹងឯងស្រេចថោកទៀតចឹងហ៊ានមិនដល់សង្សារយើងផងមែនទេនេះណែបាយពួកយើងទៅជួយផងយើងទៅយើងនេះណែអញហ៊ានមកយើងផងមែនទេយើងស្អប់បំផុតអ្នកដែលមើលងាយជាងហ៊ានដណ្ដើមសង្សារយើងនៅចំពោះមុខផងអី មើលមនុស្សសំណប់ដែលម៉ាក់ចង់ឲ្យខ្ញុំយកជាប្រពន្ធចាស់ធ្វើខ្លួនតែបែបនេះម៉ាក់គិតថាសមដែរទេ អើយមនុស្សតាស្ត្រាំងតែតែចង់ចូលខ្លះព្រមសប្បាយខ្លះចឹងហើយដូចជាកូនចឹងពេលមិនសប្បាយចិត្តតែតែចង់រកកន្លែងបធូរអារម្មណ៍ តែនាងទៅវាយបតាប់គ្នាព្រោះតែរឿងប្រុសណាស់ម៉ាក់នៅកាន់ជើងនាងទៀតមែនទេដូចខ្ញុំធ្លាប់ប្រាប់ម៉ាក់អញ្ចឹងថាខ្ញុំនឹងនាងគ្មានថ្ងៃអាចទៅរួចនោះទេខ្ញុំមិនបានស្រឡាញ់នាងទេណា នេះក្នុងចិត្តនៅនឹករលឹកអាចចំនួនទៀតមែនទេគេតែឆ្ងាយហើយគេគ្មានថ្ងៃត្រឡប់មកឯងឃើញមុខទៀតទេហើយខំសន្សំចិត្តដល់ណាទេរឿងកូននឹងគេវាគ្មានថ្ងៃកាត់ឡើងទេ តែខ្ញុំសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងគេនឹងបានជួបគ្នាម្ដងទៀតខ្ញុំជឿលើអារម្មណ៍របស់ខ្ញុំ តែម៉ាក់មិនព្រមទេម៉ាក់បានរើកូនប្រសាក្នុងចិត្តហើយមិនតែក្មួយឈុនអីទេដែលស័ក្តិសមនឹងកូននោះ នេះឈុនអីធ្វើដល់ថ្នាក់នឹងហើយអ្នកម៉ាក់ចង់ឲ្យខ្ញុំនៅតែតងនាងទៀតមែនទេម៉ាក់ខ្ញុំធំហើយណាខ្ញុំមានសិទ្ធិរើសយកអ្វីដែលខ្ញុំស្រឡាញ់រឿងអីផ្សេងខ្ញុំអាចតាមម៉ាក់បានតែរឿងមួយនេះខ្ញុំសំទោសផងចុះ បានបើកូនមិនពេញចិត្តក្មួយឈុនអីក៏ហេចចុះតែកូនត្រូវតែរកកូនប្រសាស្រីឲ្យម៉ាក់មកមិនមែនទៅយកខ្ទេទេកូនប្រសាម៉ាក់ត្រូវតែជាមនុស្សស្រីកូនអេដវិនកូនអេដវិនមកនិយាយគ្នាដឹងឬសិនកូនអេដវិនអេដវិនអើយក្មួយឈុនអីអើយក្មួយឈុនអីមិនក៏តែធ្វើរឿងបែបនេះឲ្យបែកធ្លាយវីដេអូពេញ Facebook មើលចាតែធ្វើរឿងឈួតឡាប់បែបនេះតកើតយ៉ាងម៉េចមួយថ្ងៃមិនចេះធ្វើអ្វីឲ្យមានប្រយោជន៍ខ្លះទេឬយ៉ាងម៉េចក៏បានជាទៅបកកតែរឿងបែបនេះ ហើយម៉ាក់គេមករករឿងខ្ញុំមុនឲ្យខ្ញុំនៅស្ងៀមឲ្យគេវាយមែនទេខ្ញុំត្រូវតែតដៃអញ្ចឹងហើយ តែឯងក៏មិនគួរតែកន្លែងចឹងដែរមកពីឯងនឹងទៅហិចដែរសង្សារគេទៅគេវាយនោះតែរំញាក់ញ័រដូចជាខ្មោចចូលស្ត្រីថ្លៃថ្នូរណាគេធ្វើដូចយ៉ាងឯងនោះ ម៉ាក់គិតតែពីបន្ទោម៉ាក់មិនដែលនៅខាងខ្ញុំទេខ្ញុំទៅរំខ្ញុំចង់សប្បាយគេមករករឿងខ្ញុំការពារខ្លួនមិនបានមែនទេ ទៅវាយគ្នាក្នុងក្លឹបព្រោះតែប្រុងចាំមើលណាបើគ្រួសារខាងក្មេអេដវិនគេឃើញវីដេអូនេះគេឲ្យតាក់ទងជាមួយកូនទៀតដែរទេម៉ាក់និយាយថារាល់ថ្ងៃនេះក៏ព្រោះអីទេគឺចង់ឲ្យឯងល្អនឹងហើយ មានរឿងអីទៀតហើយនឹងបានជាជេរកូនទាំងព្រឹកបែបនេះនោះ ឥឡូវបងមើលកូនសំណប់ចិត្តបងចោះថាគេបានទៅធ្វើអីខ្លះនោះបកករឿងរត់តែថ្ងៃរឿងគេកង់លោកយាយម្នាក់មិនទាន់ចាប់ផងឥឡូវមកបាយធ្លារឿងវីដេអូវាយគ្នាក្នុងក្លឹបទៀតគិតមើលសមដែរទេហ៎ លោកប៉ាជួយកូនផងតាំងអ្នកម៉ាក់គិតតែពីចេស្មានតែខ្ញុំចង់បែបនេះមែនទេហើយរឿងក្នុងក្លឹបនោះគេមករករឿងខ្ញុំមុនទេប៉ាលោកប៉ាជួយខ្ញុំផងតាំង ហើយណហើយចុះយ៉ាងណាក៏រឿងវាបានកាត់ឡើងរួចទៅហើយដែរអូនទៅជេរថាកូនបានអីមកវិញទៅតែប៉ុណ្ណឹងកូនក៏ពិបាកចិត្តណាស់ទៅហើយ មកពីបងកាន់ជើងកូនតែបែបនេះតែកូនតម្រើសធ្វើអ្វីមិនក្រែងចិត្តណាសងគឺបងគួរតែជេរថាបដៃកូនខ្លះ នេះម៉ាក់ចេះខ្ញុំមិនអត់ចិត្តមែនទេបានជាញុះញង់ឲ្យប៉ាចេះខ្ញុំទៀតនោះម៉ាក់មិនស្រឡាញ់ខ្ញុំទេម៉ាក់ចង់ឲ្យតែខ្ញុំនេះអាក្រក់ នេះអញនិយាយឈួតអីទេយើងមិនទេដែលចង់ឲ្យកូនអាក្រក់នោះម្ដាយណាថាមិនស្រឡាញ់កូនព្រោះតែឃើញឯងនឹងធ្វើរឿងអសិលធម៌បែបនេះហើយទើបយើងខំបដៅនោះនៅមកនិយាយបែបនេះទៀត បើម៉ាក់ស្រឡាញ់កូនម៉ាក់គូតានិយាយការពារកូនលើកទឹកចិត្តកូនមិនមែនមកជន់ថែមបែបនេះទេ បងមើលវានិយាយចុះខ្លួនខុសហើយមិនដឹងខុសទៀត បានហើយបងសុំទៅចុះណាអូនរឿងវាបានចប់ទៅហើយវីដេអូនោះក៏មិនជូរដែរគេក៏ផ្លេចហើយកុំតកាត់ទុកនំតែពិបាកចិត្តអី តែវាក៏ពាក់ព័ន្ធនឹងមុខមាត់របស់បងដែរណាព្រោះតែបងបែបនេះហើយទើបកូនវាបានចិត្ត លោកប៉ាមើលចាស់ម៉ាក់មិនយល់ពីអារម្មណ៍ថាខ្ញុំបែបណាទេគាត់គិតតែពីចេមានតែប៉ាតែដែលយល់ពីអារម្មណ៍របស់ខ្ញុំយល់ពីចិត្តខ្ញុំនឹង ប៉ាជាប៉ារបស់កូនកូនមានរឿងអីក៏ប៉ានៅខាងកូនជានិច្ចណាហើយកុំទៅពិបាកចិត្តនឹងសម្ដីរបស់ម៉ាក់ពេកអីណាដែលម៉ាក់និយាយនេះក៏ព្រោះតែស្រឡាញ់កូនដូចគ្នា តែខ្ញុំមិនចង់ឲ្យគាត់មកជេរខ្ញុំបែបនេះទេណាប៉ា បានហើយប៉ាទៅធ្វើការសិនហើយនេះមានតែណាដែរទេតែចុកល្អប៉ាថាកូននៅផ្ទះជួយការងារម៉ាក់ក៏ល្អដែរអញ្ចឹងប៉ាទៅសិនហើយ ម
មនុស្សមិនចេះនៅមួយកន្លែងផងឲ្យនៅតែផ្ទះយ៉ាងម៉េចអូមែនហើយត្រូវតែទៅដោះស្រាយរឿងនេះជាមួយអេដវីន Edwin បានបើកឡានមកអើផ្ទះរបស់ Shannon នេះប្រមាក់របស់ Shannon ណាទៅណាអស់ហើយមែនទេបានជាបិទទ្វាររបងផ្ទះបែបនេះនោះមើលទៅក្នុងផ្ទះក៏ដូចជាគ្មានមនុស្សនៅដែរ Shannon នេះ5ឆ្នាំមកហើយណាលោកមានដែរមកផ្ទះដែរទេហើយបើលោកមកលោកគួរតែឲ្យដំណឹងមកខ្ញុំខ្លះផងលោកដឹងអត់ថាខ្ញុំនឹកលោកខ្លាំងប៉ុណ្ណានោះខ្ញុំរងចាំលោកនៅទីនេះណាលោកភ្លេចពាក្យសន្យាដែលខ្ញុំបាននិយាយទៅកាន់លោកហើយមែនទេ នេះក្មួយប្រុងមករកណាមែនទេ អូគឺខ្ញុំមករកអ្នកនៅក្នុងផ្ទះហ្នឹងណាតែប្រហែលជាពួកគាត់ទៅធ្វើការអស់ហើយទៅបានជាបិទទ្វាររបងផ្ទះបែបនេះនោះ អូមែនទេក្មួយគាត់បានលក់ផ្ទះនេះទៅនៅកន្លែងថ្មីបាត់ហើយហ្នឹង ថាម៉េចគាត់លក់ផ្ទះនេះហើយមែនទេហើយតែគាត់ទៅនៅកន្លែងណាវិញទៅណាមីង មីងក៏មិនដឹងដែរតែថាក្រោយពីកូនគាត់ត្រឡប់មកបរៀននៅក្រៅប្រទេសភ្លាមគាត់ក៏ប្រកាសលក់ផ្ទះនេះភ្លាមហើយក៏ទើបតែរើចេញថ្មីនេះដែរហ្នឹងហើយក ូនរបស់គាត់ត្រឡប់មកពីរៀននៅស្រុកក្រៅវិញហើយShannon នេះមីងដឹងអត់ថាពួកគាត់ទៅនៅកន្លែងណានោះ ថាមីងមិនដឹងទេក្មួយជានរណាមានតំណែងតំណងអីជាមួយគ្រួសារនេះមែនទេ គឺអត់ទេណាមីងគឺខ្ញុំគ្រាន់តែជាអ្នកស្គាល់គ្នាធម្មតាតែប៉ុណ្ណោះតែមិនបានដឹងថាគាត់ដូរផ្ទះទេអញ្ចឹងខ្ញុំអរគុណហើយខ្ញុំសំទៅសិនហើយ គិតទៅឈុនអ៊ីហ្នឹងមានរឿងថ្មីឲ្យតាមដានទៅរហូតតែមកចាំមើលមានឃ្លីបបែបនេះម៉ាក់លោកប្រធាននឹងពេញចិត្តទៀតដែរទេមិនគិតប្រាំងធ្វើការងារអីទេបើកភ្នែកឡើងប្រជុំក្បាលគ្នានិយាយដើមគេងយ៉ាងម៉េចមិនបាននិយាយដើមគេបាយមិនឆ្ងាញ់មែនទេគឺមិនបាននិយាយទេអ្នកនាងអើយខ្ញុំគ្រាន់តែឃើញឃ្លីបហ្នឹងក៏មានការជជែកគ្នាបន្តិចទៅអានឹងហើយគេហៅថានិយាយដើមគេនោះកាត់តែខំធ្វើការតែខ្ញុំយករឿងនេះទៅប្រាប់អេដវីនថាពួកឯងនេះយកម៉ោងការងារទៅតាមដានជីវិតគេនោះហើយចុះអេដវីននៅខាងក្នុងដែរទេ ចាស់ណានាងលោកប្រធានមិនតាន់ចូលក្រុមហ៊ុននោះទេ ហើយតើគេទៅណាទេបានជាថ្មនេះហើយមិនទាន់មកដល់នឹង ខ្ញុំក៏មិនដឹងដែរណានាង ស្អីគេទៀតហើយធ្វើការយ៉ាងម៉េចហ្នឹងចង្វាយទៅណាមកណាមិនក៏មិនដឹងខ្យល់អីបែបនេះអញ្ចឹង វត្តធណានាងខ្ញុំមកធ្វើការមិនបានតាមជើងខោគាត់ទេខ្ញុំមិនមែនដឹងគ្រប់ជំហានគាត់ទេណា គូទៅស៊ូនាំចង្វាយថាទៅណាខ្លះធ្វើការរបៀបនេះបានតែដកក្បាលចេញឲ្យអន់តែដូចជាហួសហេតុពេកហើយណាអ្នកនាងឈុនអ៊ីអ្នកនាងយកឋានៈអីមកដកក្បាលពួកខ្ញុំតាមចិត្តនោះទីនេះជាក្រុមហ៊ុនរបស់លោកអេដវីនតាមកក៏ធ្វើខ្លួនជាចង្វាយរបស់ពួកខ្ញុំទៅកានអ្នកដែលមានសិទ្ធិនិយាយពាក្យនេះគឺមានតែចង្វាយខ្ញុំទេនៃពួកឯងមិនដឹងឬក៏យ៉ាងម៉េចមិនយូរទេខ្ញុំនឹងបានរៀបការជាមួយអេដវីនហើយខ្ញុំនឹងក្លាយជាម្ចាស់ស្រីនៅទីនេះហេតុនេះខ្ញុំក៏ជាចង្វាយរបស់ពួកឯងដែរនិយាយស្ដីអីក៏ដោយឲ្យប្រយ័ត្នមាត់ផងតែដូចជាហួសហេតុពេកហើយបើខ្លាចជាចង្វាយរបស់ពួកខ្ញុំមែននោះចាំឲ្យដល់ថ្ងៃនោះសិនទេកុំអាសង្ឃឹមច្រើនពេកជួនកាលការពិតវាមិនដូចជាការគិតរបស់អ្នកនាងក៏ថាបានដែរ មែនហើយថ្ងៃមុខគ្មានអ្នកណាមើលឃើញទេតាមដឹងលោកប្រធានក៏មិនដែលប្រកាសថាអ្នកនាងឈុនអីជាសង្សារផងគិតតែមិនឯងទេដឹងបើអញ្ចឹងនោះហេគួរឲ្យខ្មាស់គេណា ហើយពួកឯងហ៊ាននិយាយមកងាយខ្ញុំផងមែនទេបែបនេះគឺត្រូវតែផ្ទះម្ដងហើយ ឈប់ណាមានរឿងអីហ្នឹងមិនក៏លោឡាពេកតែក្រុមហ៊ុនបែបនេះ អេដវីនត្រូវតែចាត់ការនាងពីរនាក់នេះឲ្យខ្ញុំណាវានិយាយមកងាយខ្ញុំបើមិនអញ្ចឹងតែខ្ញុំប្រំទេ មានរឿងអីទៅសូផាស្រីនេះ ចាស់លោកប្រធានអ្នកនាងឈុនអ៊ីមកសួរពួកខ្ញុំថាលោកប្រធានទៅណាខ្ញុំថាមិនដឹងទេនាងក៏ស្ដីថាខ្ញុំភ្លើហើយល្ងើមិនដឹងថាចង្វាយនេះទៅណាខ្ញុំក៏តមាត់នាងខ្លះហើយនាងក៏ច្រឡោតបែបនេះ មែនហើយមិនតែប៉ុណ្ណោះនាងថែមទាំងនិយាយថាដេញពួកខ្ញុំចាញ់ទៀតដូចជានាងជាម្ចាស់នៅទីនេះអញ្ចឹងខ្ញុំគ្រាន់តែនិយាយអ្វីដែលជាការពិតប៉ុណ្ណឹងពួកវាប្រហើនជាមួយខ្ញុំណាអេដវីនវាមិនឲ្យតម្លៃខ្ញុំទេវាយកពេលវេលាធ្វើការទៅតាមដានជីវិតគេលេខទៅ Facebook មិនគិតធ្វើការងារទេបុគ្គលិកបែបនេះតកក៏មិនចំណេញដកចេញក៏មិនខានដេញចោលតែម្ដងទៅអេដវីន ខ្ញុំមិនអាចធ្វើតាមឈុនអីបានទេហើយនាងមករកខ្ញុំមានការអីទេបើគ្មានរឿងសំខាន់ទេទៅវិញទេខ្ញុំទៅធ្វើការ អេដវីននេះលោកដេញខ្ញុំមែនទេអេដវីនកុំសង្ឃឹមថាខ្ញុំនឹងចាញ់ពួកនាងនោះខ្ញុំនឹងរកគ្រប់វិធីឲ្យអេដវីនបណ្ដេញក្បាលពួកនាងចាញ់ពីទីនេះចង់ស្រួលមិនចង់ទីងមកចង់ខ្លាំងជាមួយយើងលទ្ធផលគឺខ្លាញ់ខ្ញុំនឹងរងចាំមើលថាអ្នកនាងចង់ធ្វើអីពួកខ្ញុំទៅ
Edwin ណាញ់ខ្ញុំដឹងថា Edwin នៅខាងខ្ញុំរឿងដែលឆ្លុះគ្នាក្នុងក្លឹបនោះតែ Edwin សាកគិតទៅមើលពួកគេទេដែលជាអ្នករករឿងខ្ញុំមុននោះខ្ញុំមិននឹងអាចឲ្យគេធ្វើបាបខ្ញុំបានទេ បាននាងនិយាយពីរឿងនេះគឺខុសហើយរឿងនោះគ្មាននៅក្នុងចិត្តខ្ញុំនោះទេនាងចង់ធ្វើអីជារឿងរបស់នាងទេ Edwin និយាយបែបនេះដូចជាមិនខ្វល់ពីអារម្មណ៍របស់ខ្ញុំសោះខ្ញុំព្យាយាមបកស្រាយហើយហ្នឹងខ្ញុំនឹងប្រុសម្នាក់នោះមិនមានអីពាក់ព័ន្ធនឹងគ្នាទេគេគ្រាន់តែសុំខ្ញុំរំខ្ញុំក៏រំធម្មតាទេហ្នឹងតែសង្សារគេមិនដឹងថាមកពីណាក៏មិនដឹងក៏មករករឿងខ្ញុំ Edwin កុំខាំងនឹងខ្ញុំអីហ្នឹង ឲ្យខ្ញុំប្រាប់ប្រមាណដងទៀតទៅថានាងចង់ធ្វើអីជារឿងរបស់នាងទេមិនពាក់ព័ន្ធជាមួយខ្ញុំបានហើយបើអស់ការហើយក៏ទៅវិញចុះណា មួយម៉ាត់ក៏ដេញពីរម៉ាត់ក៏ដេញនេះលោកស្អប់ខ្ញុំដល់ថ្នាក់នេះមែនទេខ្ញុំស្រឡាញ់លោកទៅខ្ញុំតាមលោកគួរតែយល់ដល់ចិត្តខ្ញុំខ្លះ ខ្ញុំធ្លាប់ប្រាប់ហើយតាថាខ្ញុំមិនបានស្រឡាញ់នាងទេតែនាងនៅតែតាមខ្ញុំបែបនេះឲ្យខ្ញុំធ្វើយ៉ាងណាតែខ្ញុំថាជន់អីឈប់ចំណាយពេលជាមួយខ្ញុំទៀតទេគួរតែរកពេលទៅរកមើលអ្នកថ្មីដែលស័ក្តិសមជាមួយនាង ហេតុអីឬមកទៅលោកមានអ្នកផ្សេងហើយមែនទេប្រាប់ខ្ញុំមកថាវាជាអ្នកណាទេវាអស់ចាលើខ្ញុំប៉ុណ្ណាទេ អត់ទេខ្ញុំគ្មានអ្នកណាទេតែរវាងយើងទាំងពីរវាគ្មានអ្វីលើពីពាក្យថាមិត្តនោះទេណា គ្មានអ្នកណាអញ្ចឹងហីឬមួយ Edwin នៅនឹករលឹកអាខ្ទើឆាននោះទៀតមែនទេនេះកន្លងមក5ឆ្នាំហើយលោកនៅតែមិនទាន់បំភ្លេចវាបានទៀតមែនទេឈប់សម័យទៅរវាងលោកនិងអាឆានុនវាគ្មានថ្ងៃអាចទៅរួចទេអាចថាពេលនេះវាស្លាប់បាត់ទៅហើយកថាបានឈឹ ឈប់និយាយពាក្យប្រេះផ្ដាប់បែបនេះទៀតណាហើយចំពោះខ្ញុំចង់ស្រឡាញ់នរណាក៏បានហើយទោះបើគ្មានឆាននោះណាក៏ខ្ញុំគ្មានថ្ងៃស្រឡាញ់នាងដែរឈុនអីដឹងផងទៅណា មិនក៏និយាយដាក់ខ្ញុំបែបនេះមិនក៏ធ្វើបាបទឹកចិត្តខ្ញុំបែបនេះអើយ ខ្ញុំថានាងត្រឡប់ទៅវិញសិនតែកុំឲ្យសភាពវាកាន់តែធ្ងន់ធ្ងរជាងនេះណាខ្ញុំត្រូវការពេលវេលាធ្វើការរបស់ខ្ញុំ ចាំមើលណាញ់ខ្ញុំនឹងយករឿងនេះទៅប្រាប់អ្នកមីងហើយ Edwin កុំសង្ឃឹមថាខ្ញុំនឹងចាប់ត្រឹមនេះអ្នកណាក៏ដោយឲ្យតែមកតាក់ទង Edwin ខ្ញុំនឹងបំផ្លាញវាចាំមើលចាស់ហ៊ី កន្លែងចាស់ជាកន្លែងដែលយើងធ្លាប់មកអង្គុយមើលមេរៀនពេលនេះគ្រប់យ៉ាងស្អាតត្រឹមតែការចងចាំពេលវេលាជាតែតែមកតែការចងចាំមួយនេះនៅតែដិតជាប់ក្នុងអារម្មណ៍មិនក៏ខ្ញុំនៅតែមានអារម្មណ៍បែបនេះទេពួកយើងរស់រៀងខ្លួនហើយមានការងាររៀងខ្លួនមានជីវិតដែលល្អប្រសើរមិនក៏ខ្ញុំនៅតែមានកូនចិនថាថ្ងៃណាមួយខ្ញុំនឹងកេបបាននៅជាមួយគ្នាបែបនេះ ពេលនេះគឺជាទីដែលខ្ញុំបានជួបគេចុងក្រោយមុនពេលដែលខ្ញុំទៅក្រៅប្រទេសគេថានៅរងចាំខ្ញុំតែឲ្យខ្ញុំសុំទោសផងខ្ញុំមិនទាន់មានភាពក្លាហានប្រាប់លោកពីរឿងនេះទេអាឡូស្រីនាងមានការអីមែនទេចាស់អ្នកនាងមានអតិថិជន2នាក់គេចង់ជួបជាមួយអ្នកនាងអូខេខ្ញុំនឹងប្រញាប់ទៅឥឡូវនេះបានហើយ សំទោសណាស់ដែលរងចាំយូរហើយស្រីពេញសេចក្ដីទេ ចាមិនអីទេពួកខ្ញុំក៏មិនបានប្រញាប់ទៅណាដែរអែមិញនេះដូចជាបានលឺឲ្យឈ្មោះពួកខ្ញុំមែនទេ គឺមិនមែនទេព្រោះតែខ្ញុំធ្លាប់បានជួបនៅខាងនេះម្ដងនៅហាងកាហ្វេពេលថ្ងៃមុនតែភ្ញាក់បែបនេះអូខ្ញុំនឹកឃើញហើយការប៉ិតជាអ្នកនាងដែលខ្ញុំស្មានថ្ងៃមុនតែជួបគ្នាទៀតហើយចឹងអ្នកនាងនិយាយការងារជាមួយច្បាយខ្ញុំចុះខ្ញុំសុំទៅខាងមុខវិញហើយខ្ញុំថារកកន្លែងក៏ជជែកគ្នាសិនទេតោះមកតាមខ្ញុំមក នេះខ្ញុំមិនមកដល់នាងទេដូចជាប្រហែលនឹងមិត្តរបស់ខ្ញុំណា ស្រីពេជ្រក៏គិតដូចខ្ញុំដែរខ្ញុំថាអ្នកនាងអារយ៉ាងដូចជាឆានុនណានេះបើកុំតែគេស្រីទេបើជាប្រុសវិញគឺឆានុនសុទ្ធតែម្ដងគ្រាន់តែថាអ្នកនាងមានរៀងតូចជាងគេបន្តិច គេនេះខ្ញុំដោយតែថ្នាក់នេះផងមែនទេហើយចូលមកដល់នាងម្នាក់នោះគេទៅណាហើយ គឺកែតារីនៅក្រៅប្រទេសហើយពួកខ្ញុំតាក់តងគេមិនបានសោះ
មិនដឹងថាគេរៀនខាងអីនោះទេតែខ្ញុំធ្លាប់លើគេនិយាយថាគេស្រឡាញ់ខាងផ្នែក fashion ដូចជាអ្នកនាងអញ្ចឹងនេះមកស្តៀងគ្នាហើយថែមទាំងចំណង់ចំណូលចិត្តដូចគ្នាទៀតនេះមិនទៅស្រីពេញ មែនតែហើយប្រហែលជាគេភ្លេចពួកខ្ញុំបាត់ហើយព្រោះ5ឆ្នាំហើយគេមិនដែលឃើញតែតងមកសង Facebook ចាស់គេក៏គេប្លុកចោលអស់ហើយគេទៅស្រុកក្រៅប្រហែលជាគេមិនមកវិញទេខ្ញុំថាគេអាចនឹងមានហេតុផលផ្សេងក៏ថាបានដែរណាមនុស្សធ្លាប់រាប់អានគ្នាអត់ភ្លេចងាយៗបាត់យ៉ាងម៉េចទេហើយចុះសុជាតានិងស្រីពេជ្រគិតថាគេជាមនុស្សបែបណាទេអាវនេះស្គាល់ឈ្មោះខ្ញុំដែរអញ្ខ្ញុំដូចជាអត់ទាន់បានប្រាប់ឈ្មោះខ្ញុំទេអ្នកនាងស្គាល់ខ្ញុំដែរកាមិញនេះខ្ញុំលើអ្នកតាពីរឲ្យឈ្មោះគ្នាចឹងឲ្យតែខ្ញុំនិយាយតែមែនហើយយើងមកនិយាយរឿងរបស់អ្នកតាពីរវិញទេមិនរត់ឆាត់ចូលរួមកម្មវិធីមែនទេចាមែនហើយពេលកណ្ដាលខែនេះមិនខ្ញុំក៏រៀបការចង់ឲ្យអ្នកនាងចេញម៉ូតឲ្យព្រមមើលកម្មវិធីទូរទស្សន៍ថ្ងៃមុនគឺថាម៉ូតញាក់តែម្ដងចាអរគុណអ្នកតាពីរនេះដែលចាប់អារម្មណ៍មកខាងខ្ញុំអូខេចាំខ្ញុំរើសម៉ូតឲ្យមែនណាចាំទិញឆាប់សិនហើយចាប់ថ្ងៃមុនខ្ញុំឃើញឈុនអ៊ីផុសពីហាងរបស់អ្នកនាងហើយអ្នកនាងមិនរករឿងគេទេរិញមិនអាចឈ្មោះឈុនអ៊ីមែនទេខ្ញុំបាននិយាយជាមួយគេហើយខ្ញុំសុំទិញគេមកវិញតែគេមិនព្រមហើយខ្ញុំសុំឲ្យគេលុបផុសក៏គេមិនព្រមរឿងមួយនេះប៉ះពាល់ដល់មុខរបររបស់ខ្ញុំណាចាស់អ្នកនាងបញ្ចប់ទាំងបែបនេះមែនទេម្នាក់ឈុនអ៊ីនោះជ្រឹកចាប់ណាគឺដែលតែបករឿងជាមួយគេរឿងមិនចេះចប់ថ្មីនេះក៏ឃើញបីគ្នាក្នុងក្លាប់ហើយថៃមកលើសុជាតាថាបើកឡានយ៉ាងណាតើគេលោកយាយម្នាក់កំពុងតែជ័យកង់ខ្ញុំមិនចង់ពាក់ព័ន្ធនឹងនាងទេតែបាទតែជនដែលគាត់ជឿចាក់មកលើខ្ញុំគាត់មិនជឿផ្ដេសផ្ដាស់ទេដូចជាអ្នកនាងតែពីរអញ្ចឹងព្រោះតែទុកចិត្តមកខាងខ្ញុំទៅមកដល់ទីនេះមែនទេហើយខ្ញុំក៏បានសេះដែរថាបើចង់ដឹងល្អឬមិនល្អតើទៅមកដល់ហាងផ្ទាល់មិនឲ្យអតិថិជនខ្ញុំគាត់យកច្រឡំនោះទេចឹងចាំខ្ញុំយកសភាមកឲ្យមែនណាកូនអេដវិនម៉ាក់ពឹងតិចណាជូនម៉ាក់ទៅរកហាងអារយ៉ា collection តិចមកម៉ាក់ចង់ទិញឈុតថ្មីខ្លះចូលរួមកម្មវិធីការកូនសម្លាញ់ម៉ាក់ហើយចាំមួយម៉ាក់រដងនោះក្រែងណាម៉ាក់ធ្លាប់តែខ្លួនឯងបានតាមិនក៏ថ្ងៃនេះមកពឹងខ្ញុំឲ្យជូនបែបនេះគឺជាហាងទើបតែបើកថ្មីឃើញថាល្បីណាណែម៉ាក់ពឹងបណ្ដឹងមិនបានមែនទេបើម៉ាក់ស្គាល់ម៉ាក់ក៏មិនពឹងដែរចុះបើខ្ញុំក៏មិនស្គាល់ផងហ្នឹងម៉ាក់ឲ្យខ្ញុំជូនទៅយ៉ាងម៉េចទៅមើលក្នុង page គេទេគេដាក់ location មកដែរតែថាម៉ាក់មិនចេះមើលទេ location នោះក្មេងៗទើបគេចេះយេគ្រាន់តែពឹងបណ្ដឹងសោះតមកម្លេះថ្ងៃអាទិត្យសោះហ្នឹងឯងអូខេហើយចុះតើតាម៉ាក់គិតទៅពេលណាដែរចាំការទៀតគឺឥឡូវហ្នឹងហើយតន់ព្រឹកតែឆាប់ឡើងទៅមិនយូរពួកគេក៏បានមកដល់ហាងរបស់អារីយ៉ាអូយនៅចែកវិញនឹងម៉ាក់គេតែមករកអីនៅទីនេះអូយតែមិនបាត់ទេក្មួយស្រីឈប់សិននេះក្មួយមែនទេដែលឈ្មោះអារីយ៉ាម្ចាស់ហាងអារីយ៉ា collection នោះចាប៉ិតមែនហើយលោកស្រីនេះលោកស្រីមករកទិញឈុតមែនទេអើជាអ្នកនាងម្នាក់ដែលជួបតាមផ្លូវថ្ងៃមុនតាសួស្ដីអ្នកនាងចាំខ្ញុំបានទេអូចាំបានហើយចាសួស្ដីលោកអើស្គាល់គ្នាដែរចឹងល្អណាស់មកទិញចំអ្នកស្គាល់គ្នាចឹងស្រួលនិយាយតម្លៃចាមែនហើយក្មួយមីងឃើញឈុតក្មួយផុសគឺស្អាតណាក៏ចាប់អារម្មណ៍ចង់រកពីបិឈុតត្រៀមចូលកម្មវិធីនឹងណាចាមែនតាមតម្រូវការអ្នកស្រីឈុតកាត់ស្រាប់ក៏មានសៀវភៅម៉ូដក៏មានបើលោកស្រីត្រូវការខាងខ្ញុំនៅរៀបចំជូននៅក្មេងសោះប្រកែណាក្មួយហើយចុះនេះមិនឃើញគ្រួសារមកជួយអញ្ចឹងអូយគឺមីងសំដៅលើប្តីក្មួយនឹងណាមិនមកជួយក្មួយទេឬក៏គេមានការងាររបស់គេដែរមែនទេអ្នកម៉ាមិនក៏មកសូររឿងផ្ទាល់ខ្លួនគេបែបនេះមកទិញសម្លៀកបំពាក់ក៏ទិញតែសួរនំអីច្រើនម្ល៉េះអូចានេះខ្ញុំមិនទាន់មានគ្រួសារទេខ្ញុំថាលោកស្រីទៅមើលម៉ូដខាងក្នុងមួយទេថាពេញចិត្តបែបណាសាមកតាមខ្ញុំមកឯនាងបញ្ចកាញ់នោះជាលោកប៉ារបស់ខ្ញុំតែហើយគាត់នៅជាមួយអ្នកណានឹងហើយឯងមកសួរខ្ញុំនឹងខ្ញុំស្គាល់មែនមើលទៅជាក្មេងស្អាតប្រហែលជាស្រីគាត់ហើយនេះលោកប៉ាញ់មកលួចជួបស្រីទៀតហើយមែនទេអើយមិនបានទេខ្ញុំមិនអាចឲ្យលោកប៉ាធ្វើបែបនេះដាក់ម៉ាក់បានទេតែជាមួយខ្ញុំអូយឯងគិតចង់ធ្វើអីហ្នឹងណែក្នុងផ្សារណាមានរឿងអីចាំនិយាយគ្នានៅផ្ទះទេឃើញម៉ាក់គេ
អត់ទេត្រូវតែហែកនឹងកន្លែងនាងនោះតែម្ដងឃ្លានណាស់របស់គេនឹងត្រូវតែឲ្យវាខ្មាស់គេងលោកប៉ាប្រាប់ថាមានការងារនៅតាមខេត្តតាមប៉ិនលួចមកណាត់ជួបស្រីក្មេងមែនទេមកកប៉ាធ្វើបែបនេះដាក់ម៉ាក់ ហាឈុនអីនេះមិនក៏កូនមកទីនេះកុំលោឡាណាខ្មាស់គេចាំប៉ាបកស្រាយសិន ប៉ាអ្នកណានឹងមិនក៏មកលោឡាបែបនេះនរណាជាប៉ានាងតែងយ៉ាងម៉េចហាក់តែចង់បានលុយមនុស្សចំណាស់ឪនាងក៏នាងយកដែរដឹងទេថាគាត់មានប្រពន្ធមានកូនហើយនេះជាកូនប៉ាអងជំរាបសួរកូនស្រីធ្លាប់តែបានឮប៉ា5តែពេលនេះបានជួបហើយបែបនេះកូនស្រីគឺពិតជាស្រស់ស្អាតខ្លាំងណាស់នាងឈ្គូននរណាជាកូនរបស់នាងតាលោកប៉ាឆាប់ទៅផ្ទះជាមួយកូនឥឡូវនេះបើមិនអញ្ចឹងទេរឿងនឹងធំជាងនេះ កូនឈុនអីប៉ាថាកូនទៅផ្ទះសិនទៅប៉ាមានធរៈបន្តិចណាទៅកុំលោឡាណាខ្មាស់គេនេះនៅក្នុងផ្សារណា លោកប៉ាចេះខ្មាស់គេដែរហ៎ចុះខ្លួនមានប្រពន្ធមានកូនហើយនេះយកស្រីមកបណ្ដាកណ្ដាស់ថ្ងៃត្រង់បែបនេះប៉ាមិនខ្មាស់គេទេប៉ាមានគិតដល់ចិត្តម៉ាក់ដែរទេបងប្អូនមើលចាស់មើលមីស្រីយកប្តីគេចាស់វាស៊ីមិនរើសទេយ៉ាងម៉េចមិនចេះធ្វើអ្វីខ្លួនឯងទេបានជាលោកគេខ្មាស់បែបនេះ កូនឈុនអីឈប់និយាយមើលងាយគេទៅប៉ាប្រាប់ថាឲ្យទៅផ្ទះទៅវិញឲ្យឆាប់ ខ្ញុំមិនទៅទេលុះត្រាតែប៉ាទៅជាមួយខ្ញុំប៉ាកាន់ជើងវាល្អស្អីតែបើម៉ាក់ដឹងប៉ាមានគិតពីអារម្មណ៍ម៉ាក់ដែរទេបងប្អូនមើលចាស់មិនត្រីផ្កាយបេងបណ្ដាស្រីកំណាន់មកកូនស្រីមើលចាស់ ឈប់ភ្លាមណា លោកប៉ានេះលោកប៉ាតែកំភ្លេចខ្ញុំមែនទេខ្ញុំថាប៉ាបងនៅដោះស្រាយជាមួយកូនស្រីបងសិនទេខ្ញុំទៅសិនក៏បានកុំឲ្យមានរឿងធំជាងនេះ ឈុននេះយ៉ាងមិនទៅហើយលោកពូមិនក៏តែនាងបែបនេះ ឆាប់នាំគ្នាទៅវិញទៅឈុនអីឯងនេះបំបាក់មុខយើងណា មិនក៏បងធ្វើដល់ខ្ញុំបែបនេះបងក៏បាត់ចិត្តខ្ញុំតាំងពីពេលណាហេតុអី មិនក៏ធ្វើដូចជារឿងធំម្លេះមនុស្សព្រមមានស្រីក្រៅជារឿងធម្មតាទេបងគ្រាន់តែយកកំដរអារម្មណ៍លេងសើចតែប៉ុណ្ណោះមិនបានច្បាស់លាស់អីទេអូនខឹងរកអីទៅ នេះបងទុករឿងនេះជាការលេងសើចតែការឈឺចាប់ខ្ញុំវាមិនបានលេងសើចទេខ្ញុំឈឺចាប់អ្នកណាទៅសប្បាយអស់ជាមួយបងដែលតែដេញអោបស្រីថ្មីនោះខ្លួនចំណាស់នេះហើយនៅធ្វើខ្លួនដូចជាក្មេងទៀតប្រាប់មកថាបងធ្វើបែបនេះជួយឲ្យមែនទេ ហើយរងើដដែលបើថាគ្រាន់តែលេងសើចហើយយ៉ាងណាក៏បងមិនចប់ផ្ទះចប់ប្រពន្ធកូនដែរយ៉ាងម៉េចឲ្យនៅតែក្នុងផ្ទះដេកស្រួលចាយលុយពេញដៃទាំងម៉ែទាំងកូនហើយប៉ុណ្ណឹងមិនសប្បាយចិត្តទៀតមែនទេនៅចង់មកបិទសិទ្ធសេរីភាពខ្ញុំទៀត តែប៉ាធ្វើបែបនេះវាមិនត្រូវប៉ាមានប្រពន្ធប៉ាមានកូនមានប្រពន្ធឯណាចង់ឃើញប្តីខ្លួនឯងមានស្រីនោះសប្បាយរឿងអីមិនថាទិញតែរឿងស្រីនេះមិនអាចទិញកុំយកការឈឺចាប់របស់ម៉ាក់មកលេងសើចណា ឈុនអីនេះទៅរករឿងប៉ាកណ្ដាលផ្សារឲ្យប៉ាខ្មាស់គេប៉ាមិនទាន់រករឿងឯងទេណាកុំមកចេះនោះឯងក៏ដូចគ្នាមួយថ្ងៃដើរចាយតែលុយបង្កតែរឿងឲ្យប៉ាចេញមុខដោះស្រាយតែរហូតយ៉ាងម៉េចឯងមិនគិតថាខ្លួនឯងខុសទេឬ ក៏មកបង្វែរសាច់រឿងនោះបងត្រូវឈប់តាក់ទងជាមួយស្រីទាំងនោះទៀតខ្ញុំមិនព្រមទេបើមិនចឹងទេខ្ញុំនឹងឲ្យបងខ្មាស់គេមនុស្សថ្លៃថ្នូរមានការងារក៏ថ្លៃថ្នូរតែក្បត់ចិត្តប្រពន្ធបើរឿងនេះបាច់ធ្លាយជាសាធារណៈចាំមើលដំណើរបងមានរត់ថ្ងៃនេះក៏កំពុងដែរទេ នេះគម្រាមខ្ញុំមែនទេបើអូនធ្វើបែបនេះគ្រួសារមួយនេះក៏រលាយដែរសាកមើលទៅ ខ្ញុំមិនខ្លាចទេរលាយក៏រលាយទេបើបងចង់ដឹងក៏សាកទេខ្ញុំមិនអាចឈឺចាប់តែម្នាក់បានទេពេលមានបានក៏ភ្លេចគ្រាក្រខ្សត់តែសំងំមានក្តីសុខជាមួយស្រីក្មេងបងគិតថាខ្ញុំប្រាប់ឲ្យបែបនេះស្រួលមែនទេ នេះនៅមិនហ៊ានគម្រាមទៀតមែនទេហើយម៉ាក់អីម៉ាក់មិនក៏មិនទៅយកខ្លួនឯងតែប្រាខ្ញុំធ្វើអីខ្ញុំរបបធ្វើការណា គ្រាន់តែឲ្យឈៀងចូលអត់បន្តិចសោះមានឆ្ងាយអីណាហាគេផុសទៅក្រុមហ៊ុនដែរតែយកឲ្យម៉ាក់ផងទេម៉ាក់រវល់ តែខ្ញុំក៏របបដែរណាម៉ាក់នេះជិតដល់ម៉ោងចូលធ្វើការហើយ ចាំអីការងារខ្លួនឯងសោះខាតប្រហែលចាំម៉ាក់ចេញឲ្យក៏បានទៅតែមកតមកទៀតធ្វើប៉ុណ្ណឹងសោះបានហើយ ហើយនេះខ្ញុំដឹងចិត្តម៉ាក់ណាថាចង់ឲ្យខ្ញុំទៅស្គាល់ជាមួយអរិយានោះ ឯនោះគឺជាស្លាកលេខឡានរបស់ Edwin តាំងគេទៅណាចេះហូរក្រុមហ៊ុនហើយមែនហើយត្រូវតែតាមដានមើលសិន
លោកស្គាល់ហាងរបស់ខ្ញុំដែរនិយាយទេលោកមិនគេជាមួយខ្ញុំទេ រឿងអីដែលថាមិនស្គាល់នោះហាងល្បីសឹងអីបាទខ្ញុំមកនេះគឺមានការជាមួយនឹងប៉ាត់មែនណា លោកមិនគេជាមួយខ្ញុំទេ បាទគឺថាល្ងាចនេះខ្ញុំចង់សុំអ្នកនាងទៅបាយជាមួយខ្ញុំមកពេលតើបានដែរអត់ បាយជាមួយលោកក្នុងឱកាសអីដែរទេលោក ក៏គឺចាត់ទុកថាជាការរាប់អានគ្នានឹងណាខ្ញុំមកទៅអ្នកនាងដូចជាមាននិស្ស័យជាមួយខ្ញុំណានិយាយត្រង់ចុះខ្ញុំចង់តាក់ទងជាមួយអ្នកនាងប៉ាត់មែនណា នេះលោកដូចជាត្រង់ពេកទៅដឹងខ្ញុំថាយើងទៅស្គាល់គ្នាមិនទាន់បានប្រហែលផងលោកចង់តាក់ទងទៅហើយខ្ញុំថាចាំយើងស្គាល់គ្នាយូរជាងនេះសិនទេ ចំពោះអ្នកនាងខ្ញុំមិនបាច់ស្គាល់យូរនោះទេខ្ញុំឃើញភ្លាមហាក់ដូចជាមាននិស្ស័យតែម្ដងសម្រាប់ថាអ្នកនាងព្រមទៅជាមួយខ្ញុំមែនទេ ខ្ញុំមិនអាចឆ្លើយពេលនេះបានទេលោកមកត្រង់បែបនេះខ្ញុំសុំពេលគិតសិនណា តែកុំឲ្យខ្ញុំចាំជូរពេកណាខ្ញុំចាំចម្លើយអ្នកនាងបើអ្នកនាងបានទៅជាមួយខ្ញុំពិតជាសំណាក់ខ្ញុំណាស់ លោកអេដវិនមកយកឈុតមែនទេ បាទខ្ញុំមកយកឈុតដែលអាម៉ារបស់ខ្ញុំបានកំងនៅថ្ងៃមុននេះអារ្យាស្គាល់គ្នាដែរអ ស្គាល់ទេលោកអេដវិនគាត់ជូនម៉ាក់មកកំងឈុតនៅទីនេះថ្ងៃមុនមានបញ្ហាអីមែនទេ អូមិនអីទេខ្ញុំស្មានតែស្គាល់ក្នុងន័យអីផ្សេងហ្នឹងណាបើស្គាល់ធម្មតាបែបនេះគឺល្អហើយ ធម្មតាមិនធម្មតាយ៉ាងម៉េចខ្ញុំដូចជាមិនយល់លោកសោះ អារ្យាក៏ដឹងថាខ្ញុំគិតបែបណាចំពោះអារ្យានោះកុំធ្វើឲ្យខ្ញុំខកចិត្តអីណាខ្ញុំមកយកឈុតម៉ាក់របស់ខ្ញុំមិនចង់ស្ដាប់រឿងរបស់អ្នកណានោះទេអ្នកនាងឆាប់យកឲ្យខ្ញុំមកខ្ញុំគ្មានពេលច្រើននោះទេណា ចាចាំទិញ ចាអរគុណណាស់សម្រាប់ការគាំទ្រមកកាន់ហាងខ្ញុំបើមានបញ្ហាចង្អៀតឬក៏រលងអាចតាក់ទងមកវិញបានខាងខ្ញុំស្រីជូនមិនគិតថ្លៃទេចាមិនក៏លោកនិយាយបែបនេះជីវ័នយើងមិនទាន់ជាអ្វីនឹងគ្នាទេណាកុំតាំងខ្លួនធ្វើជាអ្នកគ្រប់គ្រងខ្ញុំអីណាខ្ញុំមិនចូលចិត្ត ហេតុអីខ្ញុំក៏តែចង់ឲ្យគេបានដឹងថាអ្នកនាងមានខ្ញុំហើយខ្ញុំមិនចង់ឲ្យនរណាម្នាក់មានអារម្មណ៍ល្អលើអ្នកនាងនោះទេ តែខ្ញុំមានសិនឬយកអ្នកណាដែលខ្ញុំគិតថាស័ក្តិសមជាមួយខ្ញុំលោកមិនអាចមកហាមឃាត់ខ្ញុំបែបនេះបានទេណាមិនទាន់ជាអ្វីផងចេញមកបិទសិទ្ធិខ្ញុំទៅហើយ ព្រោះតែខ្ញុំខ្លាចគេមកដណ្ដើមនាងពីខ្ញុំនឹងណាអញ្ចឹងចុះបើមិននេះខ្ញុំធ្វើអារម្មណ៍នាងមិនល្អឲ្យខ្ញុំសំទោសផងណាខ្ញុំមិនបានតាំងចិត្តធ្វើបែបនេះទេ ខ្ញុំថាលោកទៅវិញសិនទេហើយចំពោះរឿងដែលលោកបបោជប់ល្ងាចនេះខ្ញុំសុំទោសផងខ្ញុំមិនបានទៅទេ ហេតុអីព្រោះតែរឿងបាញ់នេះមែនទេទើបអ្នកនាងបដិសេធមិនទៅជាមួយខ្ញុំនោះខ្ញុំសំទោសហើយតា មិនមែនទេខ្ញុំរវល់លោកក៏ដឹងថាការងារខ្ញុំរវល់ប៉ុណ្ណាគ្មានពេលវេលាដែលសប្បាយទេ តែជាពេលល្ងាចតានេះគិតប្រុងធ្វើការមិនសម្រាប់អញ្ចឹងហ៎ខ្ញុំមិនល្អត្រង់ណាមែនទេប្រាប់មកខ្ញុំអាចកែប្រែបានណា ចាអត់ទេខ្ញុំថាយើងទៅពីរមិនចំណុចខុសគ្នាច្រើនលោកទៅវិញសិនចុះខ្ញុំត្រូវធ្វើការ ខ្ញុំថាពេលនេះអ្នកនាងកំពុងតែខឹងនឹងខ្ញុំហើយចាប់អ្នកនាងបាត់ខឹងចាំជើងនិយាយគ្នាពីរឿងនេះម្ដងទៀតអញ្ចឹងខ្ញុំទៅវិញសិនក៏បានដែរ ធ្វើខ្លួនជាម្ចាស់ខ្ញុំនេះបើលោកដឹងថាមនុស្សដែលលោកមកស្រឡាញ់ជាមនុស្សដែលលោកធ្លាប់មកងាយជាឋានលោកនៅមានអារម្មណ៍បែបហ្នឹង ម្ចាស់ហាង Thera Collection ប៉ាត់ជាមានស្នេហ៍ណាស់តាក់ប្រាស់ម្ដងពីរមិញនេះរត់តែភ្លើងបុកគ្នាមែនទេ ឈុនឯងនិយាយពីអីទេអ្នកនាងមកបែបនេះល្អហើយកំពុងតែមានរឿងចង់និយាយល្មម ខ្ញុំក៏មានរឿងនិយាយជាមួយនាងដែរកុំគិតចង់មានចិត្តលើ Edwin ណាគេគឺជារបស់ខ្ញុំហើយ អេដវិនណាទេចៃដនខ្ញុំមានមនុស្សតាមស្រឡាញ់ច្រើនពេកតែមិនចាំអ្នកនាងជួយបញ្ជាក់ផងណា នេះប្រុសច្រើនពេកដល់ថ្នាក់ចាំមុខមិនបានមែនទេគឺប្រុសម្នាក់ដែលមកយកឈុតបាញ់មិញនេះគេជាសង្សាររបស់ខ្ញុំកុំចាំមកពាក់ព័ន្ធ អូយចាអ្នកនាងមិនទៅប្រាប់សង្សារអ្នកនាងទេមកប្រាប់អីខ្ញុំអ្នកនាងហើយបើសង្សារគេស្មោះត្រង់ជាមួយយើងពិតគេមិនធ្វើចឹងទេនេះបើគេមករកខ្ញុំក៏មិនអាចបន្តខ្ញុំបានដែរណា នាងនិយាយបានន័យថាម៉េចនាងចង់តាក់ទងជាមួយគេមែនទេ មិនដឹងដែរតែបើគេមករកខ្ញុំក៏មិនប្រកាសដែរព្រោះទាំងសង្ហាទាំងមានអ្នកណាមកស្រឡាញ់នេះតាមដឹងអ្នកនាងក៏តាមយកចិត្តលោកអេដវិនមកយូរហើយតែដូចជាគ្មានតម្រូវអ្វីសោះអូយនេះរើតាមគេតែម្នាក់ឯងខាងគេមិនបានគិតអ្វីជាមួយបើចឹងឯងខ្ញុំថាអ្នកនាងគួរឲ្យអាណិតណា ណែមិនក៏នាងដឹងខ្ញុំនឹង Edwin ពួកយើងស្រឡាញ់គ្នាណាស់រងចាំតែថ្ងៃរៀបការទិញនាងកុំចង់មកសម័យនោះ
ហើយក៏មកតាំងខ្លួនជាអ្នកទី3អ្នកទី3គឺថោកទាបណាស់មកនិយាយមិនចេះអៀនខ្មាស់ ចាបើស្រឡាញ់គ្នាម្លឹងមិនក៏ប្រឹងធ្វើខ្លួនជាឆ្កែការពារឆ្អឹងខ្លាំងម្ល៉េះខ្លាចគេរដាំយកមែនទេដូចខ្ញុំថាអញ្ចឹងមនុស្សបើស្រឡាញ់គ្នាខ្លាំងបែបនេះជនទី3គ្មានអត្តពលទេតែខ្លាចតែស្រឡាញ់គេតែម្នាក់ឯងតែដើរអួតប្រាប់គេថាស្រឡាញ់គ្នាធ្លាប់លើមកថាអេដវិនគេមានមនុស្សដែលគេស្រឡាញ់ហើយក៏អាចថារាល់ថ្ងៃនេះគេកំពុងតែរងចាំមនុស្សដែលគេស្រឡាញ់ក៏ថាបានដែរនាងខ្ញុំថាគាត់ចិត្តទុកមិនក៏ល្អណាស់ នាងនិយាយស្អីទៅនាងដឹងពីអេដវិនស្អីខ្លះទេខ្ញុំនៅជាមួយគេគ្រប់ពេលគ្មានអ្នកណាក្រៅពីខ្ញុំទេកុំសង្ឃឹមថាមានអ្នកណាយកអេដវិនចេញពីខ្ញុំបានឯសោះណា បានហើយខ្ញុំមិនចង់ដឹងរឿងរបស់អ្នកទាំងពីរទេរឿងដែលខ្ញុំចង់ជជែកជាមួយអ្នកនាងឆាត់របស់ខ្ញុំបើអ្នកនាងមិនស្លៀកកុំផារីគុណហារបស់ខ្ញុំអីណាបើមិនស្លៀកយកមកឲ្យខ្ញុំវិញមកខ្ញុំតែយកវិញ អូចាំបានវិញមែនទេតែយកបានអត់បើខ្ញុំយកទៅជូតជើងខ្ញុំបាត់ទៅហើយហ្នឹងនេះអ្នកនាងមិនប្រកាន់ទេអឹង ដល់ជាមើងឯងរបស់ខ្ញុំពេកហើយណាខ្ញុំប្រាប់ហើយទេថាបើមិនស្រឡាញ់មិនចូលចិត្តយកមកឲ្យខ្ញុំវិញ អត់ចឹងខ្ញុំទិញហើយខ្ញុំយកទៅធ្វើអីក៏បាន បានហើយហ្នឹងមិនចង់ខាត់ពេលនិយាយរឿងអត់ប្រយោជន៍ទេ អ្នកមីងថ្ងៃមុនបាននិយាយថាឆាននោះណាមកពីក្រៅប្រទេសហើយមិនក៏គេមិនតាក់ទងមកខ្ញុំបែបនេះនេះលោកភ្លេចខ្ញុំហើយមែនទេតើគេទៅនៅកន្លែងណាទៅខ្ញុំទៅរកគេតាមណាអូនឹកឃើញហើយសូជីតានិងស្រីពេជ្រពួកនាងអាចដឹងកថាបានដែរខសួរពួកនាងសិនណាតែទៅសូជីតាចាស់អាឡូសូជីតាមែនទេ អាយ៉ាញ់ចាំខែឆ្នាំមកហើយមិនដែលនឹកឃើញតែមកសោះថ្ងៃនេះនឹកឃើញអីទៅបាត់ជាខលមកបាត់នេះ ហើយទោះមិនដែលទេតលេងក៏ឃើញគ្នារហូតតាម Facebook ដែរតាមែនហើយនេះសូជីតាដឹងថាឆាននោះណាមកខ្មែរដែរទេ ឆានននេះឆាននមកខ្មែរវិញហើយមែនទេខ្ញុំពិតជាមិនដឹងសោះ ខ្ញុំក៏មិនដឹងដែរថ្ងៃមុនខ្ញុំបានទៅផ្ទះរបស់គេតែក៏បានជួបនឹងមិញម្នាក់គាត់បានប្រាប់ថាឆាននោះដូរផ្ទះហើយខ្ញុំមិនដឹងថាគេដូរទៅណានោះទេនេះសូជីតាមានបានដឹងដែរទេ ហើយខ្ញុំមិនដឹងអីទេមិនបានដឹងថាឆាននមកខ្មែរវិញផងហើយក៏មិនដឹងថាឆាននដូរផ្ទះអីដែរឆាននមកខ្មែរវិញហើយក៏មិនត្រាំមិនរកពួកយើងទេឬយ៉ាងម៉េច នេះសម្រាប់ថាសូជីតាមិនបានដឹងពិតមែនណោះ ខ្ញុំពិតជាមិនដឹងពិតមែនណាខ្ញុំទៅកុហកលោកធ្វើអីទេនេះលោកនៅតែមិនទាន់អត់ភ្លេចគេបានទៀតមែនទេ អញ្ចឹងប៉ុណ្ណឹងសិនហើយណាខ្ញុំកំពុងតែបើកឡានចាំថ្ងៃណាទំនេរចាំតែលេងហាងកាហ្វេរបស់អ្នកនាងបានម្ដងបាទជម្រាបលានេះពួកគេពិតជាមិនដឹងមែនណាឆាននោះឆាននោះតាលោកតាណាវិញ នេះមកហើយហីមិនចូលក្រុមហ៊ុនទេអើ ចុះក្រៃណាម៉ាត់ថាប្រញាប់នោះអីអញ្ចឹងហើយទៅខ្ញុំយកមកឲ្យបន្ទល់បែបនេះនោះ ម៉ាក់មានប្រញាប់ឯណាម៉ាក់ថាបើផ្លោតតែមួយទេចូលយកឲ្យផងក៏ល្អណាស់ហើយបើយកមកឲ្យតែនិយាយទៀត បឋមខ្ញុំស្មានតែបញ្ញាប់ខំខាត់ការងារមួយព្រឹកហើយតែមិនអីទេអញ្ចឹងខ្ញុំទៅវិញសិនហើយ ឈប់សិននេះបានតែជួបក្មួយអរិយាដែរទេគេនិយាយថាមិនខ្លាំង សួរពេលគេធ្វើទៅណាម៉ាគេជាម្ចាស់ហាងគេទៅតែនៅទីនោះហើយនេះខ្ញុំនៅកំណត់របស់ណាម៉ាណាថាគិតបែបណាមកលើខ្ញុំនោះ បើដឹងក៏ល្អហើយណែក្មួយអរិយាក៏ទំនេរកូនក៏ទំនេរបើកូនមិនពេញចិត្តក្មួយឈុនអីទេម៉ាំងបើកដៃឲ្យតាក់តងជាមួយក្មួយអរិយាចុះ ម៉ាតែដឹងមកពីណាថានាងតំណេរនោះថ្ងៃនេះសង្សាររបស់នាងបានមករកនាងដល់ហាងតែម្ដងខ្ញុំនេះបេះតែត្រូវសង្សារគេយល់ច្រឡំទៀតផងម៉ាមិនបាច់ចាប់គោឲ្យខ្ញុំនោះទេណាខ្ញុំចេះរកខ្លួនឯងហើយ តែកូនអាយុប៉ុណ្ណឹងហើយកូនគួរតែមានមនុស្សក្នុងចិត្តមានអ្នកដែលស្រឡាញ់យកជាអនាគតតែចាស់ជ្រុលគ្មានអ្នកណាយកទេ ម៉ាធ្វើកំភៃមើលខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់ហើយណាហើយពេលនេះពួកខ្ញុំក៏ចិត្តបានជួបគ្នាដែរអញ្ចឹងខ្ញុំសុំទៅធ្វើការសិនហើយ ឈប់សិនម៉ែប្រាប់ម៉ាក់ផងបានទេកូនអេដវិនចិត្តបានជួបគ្នាក៏បានន័យថាកន្លងមកពួកគេបែកគ្នាអេឬមួយឆានុនគេមកពីបរទេសអើយមែនហើយកូនអេដវិនមិនបានទេម៉ាក់មិនព្រមទេណា អីនោះជាប៉ាម៉ាក់របស់ឆាននតែងគាត់មកផ្សារមានការអីហ្នឹងអេដវិនបាននិយាយថាឆាននមកខ្មែរវិញហើយក៏បានដូរផ្ទះដែរប៉ាត់ជាល្អណាស់ឆាននប្រកាសជាមកជាមួយពួកគាត់ដែរហើយតាមទៅស៊ូមើលសិន
នេះមកមានយកខ្លាំងដែរទេកូនឃើញមួយថ្ងៃមិនសម្រាប់សោះការងារបានលុយក៏ពិតមែនតែក៏ត្រូវថែទាំសុខភាពខ្លួនឯងផងហ្នឹងនេះមកកំរបស់ឆាននហៅអរិយាថាកូនបែបនេះឬមកក៏គាត់មានកូនស្រីម្នាក់ទៀតមែនទេតែឆាននមិនដែលប្រាប់ខ្ញុំសោះ តើមានឱកាសរកបានត្រូវតែខំណាស់ម៉ាណាមួយពេលនេះហាងល្បីខ្លាំងខ្ញុំចង់ឲ្យគេស្គាល់ហាងមួយនេះកាន់តែខ្លាំងទៀត ប៉ាម៉ាក់ដឹងណាស់តែកុំប្រឹងធ្វើរហូតភ្លេចគិតពីសុខភាពគឺមិនល្អទេណាបើសុខភាពយើងមិនល្អមានលុយយ៉ាងណាក៏មិនសប្បាយចិត្តដែរការងារនិងសុខភាពត្រូវតែដើរទន្ទឹមគ្នាណាកូន ចាលោកប៉ាខ្ញុំដឹងហើយណាម៉ាក់ខ្ញុំជួបអេដវីនទៀតហើយថ្ងៃមុនគេនាំម៉ាក់គេមកកាត់ឈុតនៅទីនេះហើយព្រឹកមិញនេះគេមកយកឈុតទៀតខ្ញុំ យ៉ាងណាគេក៏មិនស្គាល់កូនដែរកូនបារម្ភអីទេឬក៏កូនចង់ប្រាប់គេថាកូនជាអ្នកណាមែនទេ ខ្ញុំចង់ប្រាប់គេតែអារម្មណ៍មួយខ្លាចគេទទួលយកមិនបានខ្លាចគេស្អប់ខ្ញុំថាខ្ញុំមកមិនប្រាប់គេធ្វើអ្វីមិនបានប្រាប់គេ ចុះក្រែងកូនធ្លាប់ប្រាប់ម៉ាក់ហើយមែនទេថាគេធ្លាប់និយាយថាទូកូនជាអ្វីហើយបែបហ្នឹងក៏គេនៅតែស្រឡាញ់កូនដែរមិនអញ្ចឹងហ៎តែម៉ាក់នៅតែប្រកាន់ភ្ជាប់នៅគំនិតរបស់ម៉ាក់ដដែលបើគេមានចិត្តឲ្យកូនពិតមែននោះកូនត្រូវតែប្រឈមមុខតែបើគេមិនមានចិត្តឲ្យទេហើយស្នេហាកូនធ្វើឲ្យនរណាម្នាក់ក្តៅក្រហាយនោះកូនក៏មិនគួរធ្វើវាដែរនេះយ៉ាងម៉េចហ្នឹងនិយាយស្ដីដូចជាប្លែកហ្នឹងឬមួយក៏អរិយាជាឆាននទេដឹងហើយម៉ាក់នៅខាងកូនជានិច្ចស្រាប់ទៅហើយអតីតកាលកូនគឺជាមនុស្សប្រុសតែពេលនេះកូនម៉ាក់គឺជាមនុស្សស្រីហើយកូនធ្វើតាមបេះដូងតាមអ្វីដែលកូនស្រឡាញ់ចឹងជឿថាបើគេស្រឡាញ់កូនពិតមែននោះគេក៏អាចនឹងទទួលយកអ្វីគ្រប់យ៉ាងដែលជាកូនហើយចាប់ពីពេលនេះតទៅឆាននុនលែងមាននៅលើផែនដីនេះហើយមានតែអរិយាប៉ុណ្ណឹងហាអរិយាតាមពិតជាឆាននុន អ្នកនាងមានការអីមកទេចូលក្នុងសិនទេលឹបលោអីនៅទីនេះហើយសាច់ទេនេះអីបានលឺអស់ហើយមកទេអូយ ម៉ាក់ក៏អញក៏ហាក់ពួកយើងចឹងអញមិនចាត់ទុកពួកយើងជាមិត្តទេឬយ៉ាងម៉េចឆាននុនម៉ាក់ថាកូនគួរតែដោះស្រាយរឿងនេះជាមួយមិត្តកូនសិនចោះហ្នឹងក្មួយកុំខឹងនឹងកូនមីងអីហ្នឹង សាច់ទេមកតាមខ្ញុំសិនមកហ្នឹងខ្ញុំមានរឿងចង់អញយល់សិន ជាតែខ្ញុំមិនបានតាំងចិត្តកោះអញទេគ្រាន់តែថាខ្ញុំរកពេលវេលាល្អប្រាប់មិនទាន់បានណាមើលខ្ញុំខ្លាចរឿងនេះបែកខ្ញាច់ច្រើន នេះអញគិតថានឹងលាក់គ្រប់គ្នាមែនទេថាពីមុនអញគឺជាមនុស្សប្រុសនោះធ្វើបែបនេះធ្វើឲ្យតែងក្រោយនេះជាក្តីសម័យរបស់អញហើយតែងអាចកំបាំងគ្មាននៅលើលោកទេថ្ងៃណាមួយគេកងតែដឹងទេ ខ្ញុំមិនចង់ឲ្យគេដឹងច្រើនទេត្រឹមមនុស្សស្និទ្ធស្នាលទុកចិត្តប្រមាណអ្នកក៏បានដែរព្រោះអញក៏ដឹងថាសង្គមនេះយ៉ាងម៉េចនោះ បើអញនៅតែខ្លាចមិនហ៊ានតតាំងបែបនេះមនុស្សនៅតែមានគំនិតបែបនេះអញខ្លាចអីតើបើគ្រាន់តែកែភេទនោះធ្វើតាមអ្វីដែលអញស្រឡាញ់នោះខ្វះអីមនុស្សឥឡូវមួយកំណត់កងមានអីតើអញនោះអញប្រងកុហកគេដល់ពេលណាទៀតតែងក្រែងអញថាចង់រស់នៅដល់ខ្លួនអញនោះអី ខ្ញុំថាគ្រាន់តែមិនទាន់ដល់ពេលសមស្របប៉ុណ្ណោះជាតែជួយលាក់រឿងនេះសិនណាកុំអាលឲ្យអ្នកណាដឹងអីណា សូមបីតើស្រីពេជ្រមែនទេខ្ញុំថាយើងគួរតែប្រាប់ស្រីពេជ្រដែរទេយ៉ាងណាវាក៏ជាមិត្តជិតស្និទ្ធនឹងយើងដែរខ្ញុំថាវាមិនប្រាប់អ្នកណាទេ ខ្ញុំទុកចិត្តស្រីពេញ មែនហើយអាដវីនគេដឹងថាអញមកខ្មែរវិញគេបានទៅសួរគ្នាទៀតតែគ្នាពិតជាមិនដឹងឆ្លើយមិនដឹងព្រោះតែមិនដឹងពិតមែនហ្នឹងខ្ញុំថាគេនៅតែនឹកដល់ឯងហ្នឹងណែមនុស្សស្មាប់បែបនេះមិនងាយរកទេហ្នឹង គេសួរអញខ្ញុំក៏ជួបគេដែរថ្មីនេះខ្ញុំខ្លាចតែគេចាំខ្ញុំបានទេ បើអាចប្រាប់គេបានក៏ប្រាប់គេទៅហ្នឹងខ្ញុំអាណិតគេហ្នឹងអញឃើញទេយូរឆ្នាំមកហើយគេមិនទាន់មានអ្នកណាទេបញ្ជាក់ថាគេនៅរងចាំឯងប្រាប់គេទៅកុំឲ្យគេមកត្រូវដឹងដល់ចៃដន្យដូចគ្នាមុននេះគេអាចថាយើងនឹងបោកប្រាស់គេហើយតើគេជាក្មេងមិនឲ្យតម្លៃមនុស្សសេចក្ដីណាគេហ្នឹង ខ្ញុំដឹងហើយខ្ញុំដឹងថាគេចាំខ្ញុំគេមានចិត្តលើខ្ញុំតែអញក៏ដឹងថាម៉ាក់ប៉ាគេហាមមិនឲ្យយកខ្ញុំនោះទេខ្ញុំមិនចង់ឲ្យអ្នកណាម្នាក់ត្រូវមកក្តៅក្រហាយនោះទេ ហើយរឿងនេះគឺជារឿងរបស់អញហើយនឹងគេតាំងណែបើថាមានចិត្តស្រឡាញ់គ្នាហើយហ្នឹងមិនថាអ្នកណាក៏មិនអាចហាមបានដែរមិនថាប៉ាម៉ាក់ទេទោះជាឲ្យប៉ាម៉ាក់ទៀតក៏មិនអាចហាមបានដែរអញពេលនេះការងារក៏មានលុយក៏មានចំហក្នុងជីវិតហើយខ្លាចអីទេ ខ្ញុំអរគុណអញណាស់ហើយរឿងខ្ញុំនឹងអេតវិញបើយើងជាគូនឹងគ្នាមែនថ្ងៃណាមួយទេវតានឹងយល់ពីពួកខ្ញុំ
នេះខ្ញុំមកក៏ដូចជាយូរដែរហើយតាមហេតុគឺឃើញប៉ាម៉ាក់របស់ឯងហ្នឹងកាត់ចេះទៅដើរតាមទិញថានឹងបានជួបឯងឥឡូវគឺពិតជាបានជួបមែនតែជួបក្នុងរូបភាពថ្មីនេះបើមិនបានដឹងដល់ចៃដន្យទិញឯងនឹងបន្តកុហកពួកយើងរហូតតែម្ដងមែនទិញ ប្រាប់ហើយទេថាមិនបានតាំងចិនរកពេលប្រាប់ដែរតែអាការល្អមិនទាន់មកដល់នោះអីមកអមចិត្តកាត់ណាហើយចាត់ទុកថាជាការសុំតល្ងាចនេះណាត់ស្រីពេជ្រមកខ្ញុំប៉ាហើយក៏ប្រាប់រឿងនេះដល់គេតែម្ដងទេ អូខេខ្ញុំនឹងខំណាត់ស្រីពេជ្រនៅល្ងាចនេះអញ្ចឹងជួបគ្នាណាហើយហាងខ្ញុំជាអ្នកជ្រើសរើសណាព្រោះខ្ញុំស្គាល់កន្លែងដែលឆ្ងាញ់បំផុត ចាតាមចិនជួយយាយចូលទៅក្នុងវិញទេតាហើយឆានុនពិតមែនណាថាមែនថាមកដូចជាស្តៀងឥឡូវចឹងមែនហើយខាងណាមិនប្រាប់តាំងពីដំបូងឲ្យដឹងសងណាហើយខ្ញុំសុំតើណាថ្ងៃនេះបានដឹងហើយទេហើយមកពេលនេះខ្ញុំប៉ាណាចង់ញ៉ាំអីក៏កំងចាខ្ញុំយល់ហើយគឺឯងក៏មានហេតុផលរបស់ឯងដែរយើងឈប់និយាយពីរឿងនេះទេចាប់ពីពេលនេះទេលែងមានឆានុនហើយគឺមានតែអរិយាជាស្រីស្អាតប៉ុណ្ណោះខ្ញុំអរគុណតែខ្ញុំសូមពួកឯងកុំអាននិយាយរឿងនេះប្រាប់អីពេលអីណាឆត់អីម្នាក់ទៀតនិយាយដើមនឹងហាមដល់តែម្ដងនោះមកហើយមកទាំងគូតែម្ដងហ្នឹងអោកាប់ពេជ្រកតានតាញ់អូនេះតែស្គាល់ម្ចាស់ brand អន់បែបនេះតាំងពីពេលណាទេណែឆនអីនិយាយស្ដីឲ្យពីរោះចឹងនេះបានទេខ្ញុំស្រីពេជ្រមិនមែនក៏ពេជ្រទេរៀនបានខ្ពស់ដែរតើសិលធម៌នៅត្រង់ណាមែនហើយនេះមិននេះថាម្ចាស់ brand អន់មែនទេខ្ញុំថានាងទៅវិញទេដែលមានផ្នែកអន់នោះគេគ្រប់គ្នាទទួលស្គាល់គ្រប់គ្នានាងក៏តែឲ្យពេទ្យតែពិនិត្យផ្នែកឬក៏លៀងខូចចេញតែម្ដងទេខ្ញុំថាពួកយើងកុំឆ្លោះគ្នាឯណាយ៉ាងណាក៏សុទ្ធតែគ្នាឯងទេជួបគ្នាបែបនេះគឺល្អហើយយើងអង្គុយញ៉ាំជួបគ្នាតែម្ដងទេអត់ទេខ្ញុំមកតែពីអ្នក Edwin ខ្ញុំមិនចង់ហូបជាមួយពួកនាងទេ Edwin ក៏ដឹងថាខ្ញុំមិនចូលចិត្តពួកនាងពុទ្ធហើយស្មានតែខ្ញុំចូលចិត្តនាងមែនទេគ្មានអីអស្ចារ្យផងចូលចិត្តបកកតែរឿងពីមួយតែមួយពូកែបង្ករៀនមិនស្ចុំទេងំធំប៉ាន់កបីហើយណាត់តែចាយលុយប៉ាម៉ាក់ទៀននេះគេហៅបែបនេះហៅថាមនុស្សបែបណាទៅឯងយើងជាអីក៏មិនចេះដឹងរឿងយើងមានលុយប៉ាម៉ាក់យើងមានលុយប៉ាម៉ាក់យើងជាអ្នកមានយើងចង់ចាយបែបណាជារឿងរបស់យើងបានហើយពួកឯងឈប់ទេយើងហៅឲ្យញ៉ាំវិញទេកុំឲ្យខូចអារម្មណ៍ឯណាឯងនេះមិនគួរណាស់មកទីនេះសោះជួបតែមនុស្សមិនចង់ជួបឆាស្មានតែយើងចង់ជួបជាមួយពួកនាងណាមែនទេពុទ្ធហើយតា Edwin យើងទៅខាងនោះវិញទេទីនេះស្អុយក្លិនសានណាចរិតតាំងពីនៅរៀនចូលចិត្តមើងងាយធ្វើបាបគេឆានុនអរិយាកុំស្លូតអីហ្នឹងមនុស្សបែបនេះបើយើងស្លូតគេនឹងជន់យើងរហូតហើយខ្ញុំដឹងហើយខ្ញុំមិនបានស្លូតទេខ្ញុំគ្រាន់តែមិនចង់មានរឿងច្រើនប៉ុណ្ណោះព្រោះមិនបានអ្វីផងមែនទេអេដវិនក៏ចឹងដឹងអីទេតែជាប់ចិត្តនឹងនាងនោះបើថាគ្មានចិត្តទេប្រាប់ត្រង់ទេពួកគេស្រឡាញ់គ្នាតែណាមកណាជាមួយគ្នាចឹងហើយឆ្ងល់ធ្វើអីទេខ្ញុំថាគេត្រូវបង្ខំចិត្តច្រើនជាងអ្នកដែលអេដវិនស្រឡាញ់នោះអរិយាដឹងខ្លួនឯងហើយតារវល់តែជជែកគ្នាមិនកំងអីញ៉ាំទៅឬយ៉ាងម៉េចឯអ្នកលក់សុំមីនុយមួយ